សូមនមស្ការចំពោះព្រះចិនស្រីរបស់បរិស័ទដែលផ្ដល់នៅសេចក្តីបរិស័ទដល់ជនមិនបរិស័ទទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសេចក្តីរសាគឺត្បូងអស់កាលមិនដាច់សូមចម្រើនពរញោមញាតិពុទ្ធបរិស័ទជាឧបាសកឧបាសិកាទាយកទាយិកាពុទ្ធនាមិកជនគ្រប់រូបទាំងឡាយដែលមានឧបាសិកាហង្សគិមហូព្រមទាំងកូនចៅលោកហង្សពុនលួងព្រមទាំងកូនចៅលោកហង្សប៊ុនលីនិងអ្នកស្រីហមវណ្ណាវព្រមទាំងកូនចៅលោកហង្សប៊ុនគង់និងអ្នកស្រីគឺវណ្ណីព្រមទាំងកូនចៅមានឈ្មោះអរលោកអ្នកសប្បុរសដែលអាត្មាភាពបានពីពេរនីរៀបរាប់ជំរាបជូនមកនេះគឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះកម្មវិធីបុណ្យថ្ងៃនេះបានប្ររព្ធនៅគេហដ្ឋានឧបាសិកាហង្សគិមហូដែលឋិតនៅភូមិរលួសលេខអូចិនជៀនឃុំរលួសស្រុកប្រាសាទបកគងខេត្តសៀមរាបក្នុងកម្មវិធីបុណ្យនេះគឺជាពិធីបុណ្យខួបគម្រប់3ឆ្នាំដើម្បីនឹងឧទ្ទិសកុសលផលបុណ្យដែលកើតអំពីបុណ្យតិខេណានុបទាននេះដើម្បីនឹងឧទ្ទិសជូនចំពោះឧបាសិកានុសាព្រមទាំងញាតិសពគ្រប់សន្តានទាំងអស់ដែលបានចែកឋានទៅកាន់បរលោកខាងមុខហើយក្នុងកម្មវិធីបុណ្យនេះឃើញដាក់ឈ្មោះកម្មវិធីបុណ្យថាបុណ្យខួបគម្រប់3ឆ្នាំបុណ្យខួបគម្រប់3ឆ្នាំនេះគឺជាកម្មវិធីដែលកូនចៅប្រុសស្រីទាំងអស់គ្រប់រូបប្រារព្ធឡើងដើម្បីនឹងនឹករលឹកដល់ឧបាសិកានុសាដែលបានទទួលមរណកាលទៅកាន់លោកខាងមុខហើយណាកម្មវិធីបុណ្យនេះកើតឡើងដោយកូនប្រុសកូនស្រីញាតិមិត្តទាំងអស់ដែលមានជីវិតរស់នៅជាមនុស្សនេះជាអ្នកដឹងនៅឧបការៈគុណរបស់លោកជាមេដានេះទើបមានកម្មវិធីបុណ្យថ្ងៃនេះការប្រារព្ធកម្មវិធីបុណ្យថ្ងៃនេះគឺស្របទៅតាមពាក្យទូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូនៃយើងត្រង់ចំណុច
ដែលព្រះសម្មាសម្ពុទ្ធបង្រៀនកូនប្រុសកូនស្រីគ្រប់រូបទាំងអស់ឲ្យធ្វើកិរិយាសង្គ្រោះសង្គ្រោះនឹងខ្មែរថាជួយដល់បុព្វការីជនរបស់ខ្លួនមានមេត្តាបិតារបស់ខ្លួនជាដើមនេះសង្ឃៈធัวនេះបើយើងពោលជាភាសាខ្មែរងាយស្ដាប់ហើយងាយយល់ទាំងអស់គ្នាហ្នឹងប្រពៃណីថាសង្ឃៈយើងថាសង្គ្រោះបើយើងប្រែមកជាខ្មែរថាយើងកិរិយាដែលយើងត្រូវជួយដល់មេត្តារបស់មេបិតារបស់យើងដោយស្ថាន5យ៉ាងនេះជាមេរៀនដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូត្រង់សម្ដែងទូលមានព្រានប្រដៅដល់កូនប្រុសកូនស្រីគ្រប់រូបទាំងអស់ដែលស្គប់បីជួយដល់មេត្តាបិតារបស់ព្រះខ្លួននោះមាន5យ៉ាងទី1ព្រះអង្គត្រង់ទូលមានពន្យាកូនប្រុសស្រីឲ្យចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតាដែលលោកមានវ័យក្រំក្រៀជរាទ្រុឌទ្រោមរាងកាយរបស់ព្រះលោកទាំងកម្លាំងទាំងស្មារតីវិញ្ញាណអីក៏ទ្រុឌទ្រោមទៅតាមរាងកាយដែរម្ល៉ោះហើយជារៀននេះក៏ជាសេចក្តីទុក្ខសម្រាប់មនុស្សទូទៅទាំងអស់គ្នាកិច្ចមិនផុតជាមិនរួយនឹងបានព្រះអង្គលោកពន្យាកូនចៅប្រុសស្រីទាំងអស់ឲ្យជួយដល់មេត្តាបិតារបស់ខ្លួននោះទី1គឺចិញ្ចឹមបីបាច់ថែរក្សាលោកគាត់គង់ទំនុកបម្រុងដោយវត្ថុ4យ៉ាងដែលជាគ្រឿងទីពឹងរបស់មនុស្សគឺមានគ្រឿងឧបភោគបរិភោគជាដើមនៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាបច្ច័យ4ព្រមមនុស្សនៅលើពិភពលោកនេះត្រូវការទីពឹងបច្ច័យទាំងឡាយ4ដែលជាគ្រឿងឧបភោគបរិភោគជាមិនរួយឲ្យតែជាតិជាមនុស្សនៅលើផែនដីមិនសម្រាប់តែយើងអ្នកកាន់ពុទ្ធសាសនាទេនេះជាពាក្យទូលមានរបស់ព្រះសម្មាសម្ពុទ្ធដល់មនុស្សទាំងឡាយទូទៅនឹងឲ្យយល់ដឹងអាស្រ័យហេតុនេះកូនចៅប្រុសស្រីទាំងអស់ត្រូវជាចិញ្ចឹមបីបាច់ថែរក្សាលោកដោយវត្ថុ4យ៉ាងនឹងឯងគឺគ្រឿងស្លៀកដណ្ដប់សពតខោអាវនឹងវត្ថុទី1ទី2គឺមហូបអាហារបាយសម្លជាដើមទី3គឺគ្រឿងប្រើប្រាស់មានក្រេមមានកន្ទេលមានមុងជាដើមទី4គឺថ្នាំសម្រាប់ជាបាររោគក្នុងវិរៈដែលលោកមានជំងឺរោគាណានឹងជាមេរៀនរបស់ពុទ្ធដែរលោកពន្យាកូនប្រុសស្រី
ពីព្រោះយើងកូនរបស់លោកឪពុកអ្នកម្ដាយមួយមួយនៅទាំងប្រុសទាំងស្រីបានមកបដិសន្ធិកំណើតជាមួយនឹងលោកលោកបីបាច់ថែរក្សាចិញ្ចឹមយើងទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងគ្រឿងឧបភោគបរិភោគអីទាំងអស់លោកមិនដែលមានចិត្តនឿយណាយធុញទ្រាន់ទេក្នុងការចិញ្ចឹមកូនប្រុសកូនស្រីនោះម្នាក់ម្នាក់មិនដឹងជាប្រើអស់ទ្រព្យសម្បត្តិរបស់លោកប្រមាណទេលោកក៏មិនដែលគិតមិនដែលគាត់មិនដែលត្រាមដែលចំណាំអីទេចិត្តរបស់លោកទូលំទូលាយយ៉ាងក្រៃលែងមកលើកូនប្រុសស្រីនេះជាឧបការៈគុណរបស់ផងលោកដូច្នេះបានព្រះសម្មាសម្ពុទ្ធលោកបានរៀនយើងនឹងឲ្យជួយសង្គ្រោះលោកវិញការដែលយើងសង្គ្រោះលោកនេះក៏មិនស្មើនឹងលោកសង្គ្រោះយើងដែរអានឹងសំជ្រាបចឹងទី2ព្រះសម្មាសម្ពុទ្ធពង្រៀនឲ្យកូនប្រុសកូនស្រីនោះជួយធ្វើកិច្ចការងារណាដែលលោកឪពុកអ្នកម្ដាយគិតពេញចិត្តចង់បានគិតចាស់ជារៀនធ្វើអត់កើតទេតែបើគិតចង់បានជានេះជានោះអីណាកូនប្រុសស្រីដឹងហើយក្បីរុះរានបន្ទានប្រាប់បងប្អូនគ្រប់គ្នាហ្នឹងថាឡូវលោកឪពុកអ្នកម្ដាយគាត់មានបំណងចង់បានអ្វីមួយនឹងប្រាប់គ្នាទៅទៅធ្វើការងារដែលលោកចង់បានឲ្យសម្រេចទៅតាមទឹកចិត្តរបស់បងលោកឧទាហរណ៍ដូចនេះវេលាថ្ងៃសិលគាត់មានបំណងទៅកាន់វត្តអារាមដើម្បីនឹងសមាធិសិលអានឹងគាត់ត្រូវតែជូនគាត់អានឹងគាត់បោវត្ថុបំណងពេញចិត្តរបស់គាត់ឲ្យគាត់ចង់ទៅសន្សំបុណ្យចឹងត្រូវជូនកតកម្មវត្តដើម្បីឲ្យបានទៅសមាធិនិសាសិលនេះឧទាហរណ៍ដូចខ្លីបំផុតនេះឈ្មោះថាជាអ្នកជួយបំពេញកិច្ចការងារដែលលោកត្រូវការចង់បានទី3ត្រូវរសាពូជពងវងត្រកូលរបស់ព្រះលោកលោកឪពុកអ្នកម្ដាយជាត្រកូលសប្បុរសមានសាសនាមានមេត្តាករុណាជាអ្នកបានធ្វើទានធ្វើសិលសេចក្តីល្អសប្បាយយ៉ាងលោហោដល់ទៅនៅក្នុងភូមិផងរបស់ជាមួយមានញាតិមិត្តសន្តានឯណាដែលជួបនឹងសេចក្តីទុក្ខលំបាកអីសពបែបសពយ៉ាងកើតតែងទៅចូលរំលែករួមសេចក្តីសោកទុក្ខនឹងជាមួយនឹងញាតិមិត្តអ្នកភូមិផងរបស់ជាមួយនេះគេហៅថាជួនដែលមានសប្បុរសធម៌ប្រកបដោយមេត្តាករុណាជីវិតមនុស្សដូចគ្នានេះជាលំអានជាប្រវេនីនៅក្នុងវង្សត្រកូលរបស់ពលុដែលល្អក៏បីកូនប្រុសស្រីទាំងឡាយគ្រប់គ្នាថែរក្សាពូជពងវង្សត្រកូលរបស់គាត់នឹងកុំឲ្យធ្លាក់ចុះដោយសារយើងបើចិនគេថារក្សាយីហោ
យីហោហ្នឹងគឺពុយពងគេខ្សែស្រឡាញ់គេណែធ្លាប់ខ្ពងខ្ពស់ធ្លាប់ល្អយ៉ាងណាកូនចៅគេថែរក្សាមិនឲ្យយីហោគេនឹងវាធ្លាក់ចុះថោកទាបដោយសារយើងកូនទេយ៉ាងណាមិញសម្រាប់យើងក៏ថែរក្សាលំអានប្រវេណីរបស់ព្រះលោកកុំឲ្យធ្លាក់ចុះដោយសារយើងមាតាបិតាជាអ្នកជ្រះថ្លានឹងពុទ្ធសាសនាដល់មកកូនចៅអត់ជ្រះថ្លាទេមិនបានជាអ្នកថែរក្សាពុយពងវងត្រកូលនេះគេថាឈ្មោះថាអ្នកមិនរក្សាតាមប្រពៃណីកណ្ដុំធ្វើដល់ល្អរបស់លោកនេះដូចបុរាណលោកថាម៉ែឪអាចារ្យដល់កូនសតអាចារ្យអានឹងវាផ្ទុយយេបំផ្លាញហើយទៅជាអ្នកស៊ីប៉លែពៀលីគ្រឿងអបាយមុខមិនជ្រះថ្លាក្នុងសាសនាបានបំផ្លាញអានឹងជាមេរៀនទី3ដែលពុទ្ធលោកបានរៀនកូនអាស្រ័យហេតុនេះបើការដែលលោករស់នៅលោកធ្វើយ៉ាងណាយើងក៏បីប្រព្រឹត្តទៅតាមលំអានរបស់មាតាបិតាឬក៏យើងមានសមត្ថភាពជាងលោកតាមពេលទៅមាតាបិតាលោកមិនសូវមានសមត្ថភាពទេលោកបានសិក្សារៀនសូត្រអក្សរសិល្ប៍វិជ្ជាអីបានមានចំណេះចេះដឹងខ្ពង់ខ្ពស់ទេប៉ុន្តែក៏ជួយសង្គ្រោះយើងនោះឲ្យទៅរៀនអនង្កេយាសង្គ្រោះរបស់កើតឲ្យទី3ហ្នឹងក៏សង្គ្រោះកាលណាយើងមានវិវឌ្ឍនាការចម្រើនល្មមនឹងរៀនសូត្របានលោកនាំទៅកាន់សាលារៀននេះពុទ្ធលោកបានរៀនដែរបានរៀនម៉ែឪហ្នឹងឲ្យសង្គ្រោះកូនអនង្កេទី3នោះដល់យើងទៅសិក្សារៀនសូត្រទៅមានចំណេះចេះដឹងខ្ពង់ខ្ពស់ជាងលោកឃើញទេមានសមត្ថភាពជាងលោកបើគិតក្នុងកូន3ប្រការនោះគេហៅថាអនុជាតបុត្រកូនដែលខ្ពង់ខ្ពស់ជាងម៉ែឪមានសមត្ថភាពមានចំណេះវិជ្ជាជាងនៅក្នុងកូនទាំង3ប្រភេទហ្នឹងកូនប្រភេទទី2គឺអនុជាតបុត្រមិនខ្ពង់ខ្ពស់លើលោកជាងម៉ែឪទេម៉ែឪមានសមត្ថភាពប៉ុន្តែកូនក៏មានប្រហែលនឹងគ្នាហ្នឹងទី3អវិជ្ជាតបុត្រអវិជ្ជាតបុត្រគឺកូនដែលថោកទាបបំផុតនិយាយថាប្រើពាក្យសត្វថ្ងៃថាទំនើបស្ទាវពាលាកូននោះថោកទាបហ្នឹងឯងអ្នកបំផ្លាញពូជពងវងត្រកូលមាតាបិតាឲ្យអន្តរធានអន្តរាយអស់ហ្នឹងនឹងពុទ្ធលោកសំដែងពីកូនអាស្រ័យនេះតាមអាត្មាសម្លឹងមើលកូនសត្វថ្ងៃនេះច្រើនតែមានសមត្ថភាពជាងម៉ែឪនឹងឯងកូនដែលមានសមត្ថភាពខ្ពង់ខ្ពស់ជាងម៉ែឪនេះដែលអាចធ្វើពូជពងវងត្រកូលរបស់គាត់ឲ្យបានខ្ពង់ខ្ពស់ជាងគាត់នឹងរួចតែល្អប្រសើរឡើងទៀតនេះគេហៅធ្វើកតញ្ញូរបស់កូនមេរៀនទី4ពុទ្ធពុទ្ធលោកបានរៀនឲ្យកូននេះចងចាំនៅពាក្យទូលមានព្រៀងប្រដៅណែនាំរបស់លោកឪពុកអ្នកម្ដាយដែលក៏តែងតែបញ្យល់តែងតែបង្ហាញប្រាប់យើងពីអំពើអាក្រក់អំពើល្អដោយកាយដោយវាចាចិត្ត
ធម្មតាតែលោកឃើញយើងធ្វើអីមិនល្អដោយកាយវាចាចាត់លោកតែងតែហាមប្រាមហើយថាកុំឲ្យយើងធ្វើនឹងជាអំពើដែលមិនល្អមនុស្សទាំងឡាយនានាទូទៅគេឃើញកូនធ្វើយ៉ាងនេះគេមិនចូលចិត្តទេគេអាចឌីលដល់ពូជពងវងត្រកូលដល់ម៉ែដល់ឪទីអានឹងជាការបញ្ញន់ណែនាំហើយក៏ណែនាំកូនប្រុសស្រីនឹងឲ្យប្រព្រឹត្តល្អដោយកាយវាចាចាត់នេះជាសាសនាមួយហើយប្រពាកទូលមានព្រិនបដៅនេះនិយាយជាភាសាបាលីថាសាសនាដូចយើងកាន់ពុទ្ធសាសនាយ៉ាងឯងយើងថាយើងអ្នកគោរពពុទ្ធសាសនាប៉ុន្តែពាក្យពុទ្ធសាសនាអត់ទាំងដឹងមានអត្តន័យថាម៉េចទេនិយាយគ្រប់តែគ្នាយ៉ាងឯងការដែលនិយាយហើយយើងអត់ដឹងអត់យល់អត្តន័យពាក្យពេចន៍ដែលយើងពោលនេះសម្រាប់ពុទ្ធសាសនាព្រះសាសមាមាសំពុតលោកមិនអោយតម្លៃទេព្រោះក្នុងពុទ្ធសាសនាលោកពន្យល់ថាបើយើងធ្វើអីត្រូវរៀនទ្រឹស្ដីពុទ្ធសាសនាថាបរិយត្តិធ្វើអោយចេះដឹងសំសូមយកមកធ្វើយ៉ាងនៅក្នុងពុទ្ធសាសនាហ្នឹងដល់យើងអ្នកកាន់ពុទ្ធសាសនាហ្នឹងអត់ទាំងយល់និយាយថាកាន់ពុទ្ធសាសនាប្រពុតជាបរមគ្រូតែអត់ដឹងថាម៉េចទេមានជាការគ្រោះថ្នាក់បំផុតសម្រាប់អ្នកដែលកាន់ពុទ្ធសាសនាឥឡូវបញ្យល់ពីពាក្យថាពុទ្ធសាសនាហ្នឹងពោលជាភាសាខ្មែរប្រែពីបាលីមកជាខ្មែរអញ្ញោញាតយល់យ៉ាងដឹងថាយ៉ាងម៉េចទៅពុទ្ធសាសនាណាប្រពន្ធនឹងយ៉ាងម៉េចទៅតែពាក្យតពុទ្ធសាសនានឹងប្រែជាខ្មែរឲ្យសន្តថាពាក្យទូលមានព្រានប្រដៅរបស់លោកអ្នកត្រាស់ដឹងលោកអ្នកចាក់ធ្លុះលោកអ្នកដឹងដោយបញ្ញាញាណប្រពន្ធជាអ្នកប្រាជ្ញជាមហាទស្សនវិទូនៅលើលោកឯងមានមនុស្សណាគ្មានទេវតាអិនព្រំណាដែលមានបញ្ញាដឹងស្មើប្រពន្ធមិនមានទេនេះពាក្យពុទ្ធសាសនាមានអត្តន័យយ៉ាងឯងថាពាក្យទូលមានព្រានប្រដៅណែនាំបញ្យល់ប្រាំពីសេចក្តីអាក្រក់ល្អដល់មនុស្សទូទៅនឹងរបស់លោកអ្នកត្រាស់ដឹងគឺលោកដឹងដោយបញ្ញាយើងដឹងមិនស្មើនឹងប្រពន្ធទេបានជាប្រពន្ធលោកត្រូវប្រាប់យើងនឹងបញ្យល់យើងឲ្យយល់នឹងនេះតែពាក្យពុទ្ធសាសនាដោយពាក្យទូលមានព្រានប្រដៅរបស់លោកឪពុកអ្នកម្ដាយក៏គេចាត់ជាសាសនាដែលបើពោលជាភាសាបាលីថាមេត្តាបិទុសាសនាដូចគ្នាពាក្យសាសនាអាស្រ័យនៃយើងត្រូវថែរក្សានៅពាក្យទូលមានព្រានប្រដៅរបស់លោកដែលហៅថាមេត្តាបិទុសាសនាណាចងចាំឲ្យទុកឲ្យជាប់ឲ្យប្រព្រឹត្តទៅតាមពាក្យទូលមានព្រានប្រដៅរបស់លោកនឹងមិនត្រូវលះបង់ចោលទេនឹងទី4ទី5កាលណាបើលោកទទួលមរណកាលទៅកាន់លោកខាងមុខហើយព្រះសម្មាសម្ពុទ្ធលោកពន្យាកូនតែចូលអ្នកទាំងឡាយដែលជាកូននឹងក្បីធ្វើបុណ្យធ្វើកុសលអត់ទឹះជូនកុសលផលបុណ្យទៅលោកឲ្យបានញឹកញយនឹងទី5ម៉ែក
យើងជាកូនប្រុសកូនស្រីសង្គ្រោះលោក4យ៉ាងកាលលោកមានជីវិតរស់នៅអាចដល់លោកទទួលមរណកាលទៅកាន់លោកគឺស្លាប់ហើយមែនយើងធ្វើបុណ្យធ្វើកុសលតែក្នុងមួយពេលដែលលោកទៅនឹងអនិច្ចកម្មអាចធ្វើបុណ្យទៅជាបណកិច្ចលើសកសង្ឃសកាធ្វើបុណ្យបូជាភ្លើងឬយកទៅបញ្ចុះក្នុងដីនឹងកាលណាតរួចហើយក៏អត់បានធ្វើអីទៅទៀតទេនឹងព្រះសម្មាសម្ពុទ្ធថាត្រូវឲ្យធ្វើកុសលផលបុណ្យឧទ្ទិសជូនទៅលោកឲ្យបានញយដូចក្នុងថ្ងៃនេះនេះនឹងជាមេរៀនទី5របស់ព្រះពុទ្ធហើយដែលកូនចៅទាំងអស់គ្នាប្រារព្ធកម្មវិធីបុណ្យខួប3ឆ្នាំនេះតែបើតាមពុទ្ធសាសនាលោកថាតិកេណានុបទានបន្តិកេណានុបទានរួចឈ្មោះថាបន្តិកេណានុបទានគឺជាបុណ្យមួយដែលមនុស្សរស់នឹងគេធ្វើឲ្យគេបញ្ជូនគេផ្សាយគេឧទ្ទិសកុសលផលបុណ្យជូនដល់លោកអ្នកដែលនេះលោកទៅហើយនោះជាមេរៀនរបស់ប្រពន្ធលោកបានរៀនការធ្វើបុណ្យតិកណានុបទានឧទ្ទិសជូនទៅនេះព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកសំដែងនៅក្នុងពាក្យលី5ពលី5យ៉ាងពាក្យថាពលីក្នុងទីនេះកុំច្រឡំប្រយ័ត្នច្រឡំនឹងក្រុងពលីបួងសួងសុំទឹកសំដែងនេះមិនមែនទេណាអានឹងបញ្ជាក់ប្រាប់ឲ្យច្បាស់ពាក្យនេះជាភាសាបាលីក្នុងទីនេះប្រែជាខ្មែរថាការចែកការជូនការអោយការប្រគេនការថ្វាយចំណែកទ្រព្យសម្បត្តិរបស់ដែលយើងមានទៅកាន់ជនដទៃគេថាពាក្យលីនឹងបាលី5ហ្នឹងប្រពន្ធលោកបណ្ឌិតមនោទូទៅនឹងឲ្យធ្វើពលី5ពាក្យលីទី1ញាតិពលីប្រពន្ធលោកបណ្ឌិតមនោឲ្យជួយសង្គ្រោះមនោរស់ដូចគ្នាហ្នឹងដែលជាញាតិមិត្តរបស់ពលិយើងហ្នឹងកសង្គ្រោះញាតិវិញ្ញាតក្នុងទីនេះមិនមែនសម្ដៅទៅលើតែបងប្អូនបង្កើតបងប្អូនអាចជាដូនមួយជាទួតមួយរបស់យើងទេញាតិរបស់យើងនេះគឺជាតិជាមនុស្សដូចគ្នាពេញនៅលើព្រះទឹកដីព្រះជាណាចក្រកម្ពុជានេះសត្វតែញាតិយ៉ាងទាំងអស់គ្មានអ្នកកន្តៀនណាដតីទេណាពូជាមួយតែគ្នាទេបុរាណដូនតាក៏ថាតោងសុខជាមួយគ្នាបាននេះទាំងអស់គ្នានឹងនៅក្នុងសុខតែមួយទេនៅផ្ទៃតែមួយទេបណ្ដកំណើនរបស់មនុស្សវាចេះតែកើតចម្រើនឡើងអានៅក្នុងភូមិរលួសនេះវាចេះតែមានកូនមានចៅច្រើនឡើងវាជាងអៀនដល់វាជាងអៀនទៅទៅហៀដល់ទៅនៅក្នុងឃុំមួយទៀតឃុំនៅវាច្រើនទីជាងអៀនដល់ស្រុកមួយស្រុកមួយជាងអៀនពេញខេត្តមួយខេតមួយជាងអៀននោះកំណើនយាយឡើងពេញទឹកដីព្រះរាជាណាចក្រកម្ពុជា25កែក្រុងនោះវាចេះតែសាយទៅអានឹងពូយើងឈាមយើងទេណាកោញៀន
បានណាកិរិយាដែលសង្គ្រោះញាតមិនសង្គ្រោះញាតយើងតាមមកអ៊ុំលលួសហ្នឹងទេណាយន់យ៉ាងទៀតគឺញាតរបស់យើងទាំងអស់បានគេថាញាតបំពេញសន្តានញាតបំពេញសន្តានហ្នឹងលោកបញ្ជាក់ប្រាប់ថាមនុស្សយើងស្គាល់គ្នាត្រឹមតែប៉ុណ្ណឹងឯងស្គាល់គ្នាត្រឹមតែយាយទួតតាទួតនឹងចង់បង្ហើយណាអានោះបំពេញសន្តានហើយនឹងចៅទួតតើវារឡងហួពីទួតទៅដល់តាទួតយាយលួតអតាទួតអាតាទួតយាយទួតអតាទួតយាយលួតយាយលាវលួតយាយលីអតាលីអណដាលីនេះស្គាល់គ្នាអានឹងវលីគ្នាទៅនៅឆ្ងាយទៅឆ្ងាយទៅនឹងយល់ហើយញោមយល់ហើយនេះបញ្ញាញាតយើងទាំងអស់ឯងមិនញាតក្នុងភូមិលួននេះទេសម្បីអាត្មាក៏ញាតរបស់ញោមដែរតបានហើយបើពីមុនមិនដែរទទួលស្គាល់ឡើងឯណាអាត្មារៀបរាប់ឲ្យទទួលស្គាល់គ្នាញាតយើងឈាមជើយើងទាំងអស់នេះតកិរិយាសង្គ្រោះញាតហ្នឹងអើយើងឮទៅអ្នកស្រុកណាខេត្តណាមានជួបទុរភិក្រោះអីចង្រៃអីពីធម្មជាតិនោះអរិងស្មូតធ្វើស្រូវមិនកើតទឹកចំនួនលេខស្រូវអស់ខ្យល់ភ្យុះសង្ករាបក់ប្រភ្លុប្រភ្លឹករលំផ្ទះសម្ែងអស់ទាំងភូមិហ្នឹងកើតជំងឺរោគគីអីណាយើងដឹងហើយកុំនៅស្ងៀមសាញាតយ៉ាងទេប្រកបប្រកាសបងប្អូនយើងក្នុងភូមិប្រាប់គ្នាទៅបរិច្ចាគត្រឹមធនធានសម្រាប់តាមលទ្ធភាពទៅទៅជួយសង្គ្រោះគ្នាជាអង្គជាអមោបអាហារទៅទៅតាមដល់ពេលនេះប្រពន្ធលោកបណ្ឌិតយ៉ាងណាកិរិយាសង្គ្រោះញាតក៏ញាតទៅលីណូទីមួយហើយបញ្ជាអាយទៀនណាមេរៀនប្រពន្ធលោកបណ្ឌិតទេគេស្ដាប់ស្ដាប់ទៅវាច្រឡំថាអាត្មានេះបណ្ឌិតណាអាត្មាគ្មានទៅដឹងអីទេបងមានទៅដឹងអីទេថានេះថាតាមពាក្យទូលមានរបស់ប្រពន្ធមេរៀនរបស់ប្រពន្ធលោកបណ្ឌិតណាញោមណាគេស្ដាប់ស្ដាប់ច្រឡំថាយាអាត្មានេះដឹងឲ្យសោកគ្រោះតែមិនមែនទេអាត្មាថាតាមប្រពន្ធទេនាំពាក្យប្រពន្ធនោះមកប្រាប់ទី2អតិថិបលីទទួលរតិចំពោះមនុស្សទាំងឡាយដែលចូលមកកាន់គេហឋានផ្ទះយើងនោះអបមកទៅមិនទាន់បរិភោគបាយទឹកអីក៏ដាំបាយដាំទឹកទទួលរយៈតិទៅអបថាបើហូបបាយហូបមកហូបអីក៏ទទួលរយៈតិដោយភេសជ្ជៈដោយស្អីទៅប៉ុន្តែភេសជ្ជៈនេះហាមប្រយ័ត្នយោស្រាមកទទួលតែបានហើយអត់ប្រាប់ឲ្យច្បាស់ចឹងហ្មងកាន់ជួលចង់រយៈតិនឹងអបរិស័ទភៀវដែលមកកាន់ទាកលាំងទៅទៅទិញស្នាមកឲ្យគេប៉ះអានឹងអត់បានទេការប្រស្រ័យរិទ្ធិបែបនេះជាទំនើសក្នុងពុទ្ធសាសនាតើបានទេហើយប្រស្រ័យជាគ្រឿងវិន័យដែលពុទ្ធលោកហាមមនុស្សបើមិនឲ្យបរិភោគសរានឹងបើអញ្ចឹងក្នុងអតិថិបលីនេះតើទួលរយៈតិបានត្រឹមតែមកហូបអាហារហេសជាអីផ្សេងដតីទេនេះទី2នោះឲ្យតាណាមានមនុស្សចូលមកកាន់ផ្ទះយើងកុំពងើយកន្តើយត្រូវទទួលរយៈតិ
តាមពេលតាមវេលាគេគួរទទួលរតនាពលីទី3ពពពេតពលីនេះថ្ងៃណានេះជាពពពេតពលីហើយដែលញោមញាតិអ្នកម្ចាស់ដើមបនធ្វើបនតិកេណានុពទានគម្រប់3ឆ្នាំរបស់អ្នកម្ដាយនោះដើម្បីនឹងផ្សាយកុសលផលបននឹងជូនទៅដល់អ្នកម្ដាយដែលលះលោកទៅហើយហ្នឹងអាហ្នឹងពលីទី4ណាពលីពលីទី3ពលីទី4រាជពលីរាជពលីក៏ត្រូវបង់ពន្ធថ្វាយព្រះរាជាឬក៏បង់ពន្ធជូនដល់រាជរដ្ឋាភិបាលណាបពលលោកពន្ធរៀនប្រពៃរាជាក្តីរដ្ឋាភិបាលក្តីគ្រប់ប្រទេសនៅលើលោកនេះបានកាបូជាដោយពន្ធដាររបស់ប្រជាពលរដ្ឋនឹងឯងដែលយកទៅកសាងប្រទេសជាតិមាតុភូមិបានហ្នឹងពេលមេរៀននឹងទី4ប្រពន្ធឲ្យបងពន្ធបងដាជូនហ្នឹងហើយបើនៅខាងអឺរ៉ុបខាងអាមេរិកទៀតពន្ធដារថ្លៃជាងយើងទៅទៀតមានសមាទូទៅទាំងអស់ខ្ញុំមកមេរៀនរបស់ប្រពន្ធលោកមិនរៀនមែនបានរៀនត្រឹមតែយើងពុទ្ធសាសនាពុទ្ធបរិស័ទកាន់ពុទ្ធសាសនាទេមនុស្សទាំងអស់ត្រូវតែបងពន់ជូនរដ្ឋទើបរដ្ឋមានថវិកាទៅកសាងផ្លូវថ្នល់ស្ពានមន្ទីរពេទ្យអីជាវត្ថុដែលប្រើប្រាស់ទាំងអស់សម្រាប់ប្រជាពលរដ្ឋរបស់ប្រទេសនោះប្រើប្រាស់អានេះគេហៅរាជាពលីខ្ញុំមកពុទ្ធលោកពន្ធរៀនដែរពលីទី5ទេវតាពលីទេវតាពលីគឺធ្វើបុណ្យធ្វើកុសលអីរួចហើយត្រូវផ្សាយបុណ្យដែលយើងបានធ្វើនឹងជូនដល់ពពួកទេវតាហ្នឹងឲ្យទេវតាហ្នឹងលោកអនុមោទនាទទួលយកបុណ្យកុសលអំពើល្អដែលយើងបានធ្វើផងអានេះក៏ពលី5មេរៀនរបស់ប្រពន្ធអញ្ញោណាញោមត្រាប់ដឹងនេះពីមុនមកត្រាប់ដឹងនេះពីមុនមកពលី5អឺអានឹងយ៉ាងហើយដឹងតែអ្វីដែលវាខុសពីមេរៀនរបស់ប្រពន្ធដឹងអើយខ្ទេចខ្ទីអាមេរៀនដែលមេរៀនរបស់ប្រពន្ធដឹងខ្ទេចគេប្រាប់ថានឹងមេរៀនប្រពន្ធទេនៅតែមិនស្ដាប់ទៀតនៅតែចេះមុខរឹកមិនស្ដាប់ទេជាងការបើទុសរាយនឹងអ្នកប្រាប់ស្អប់អ្នកប្រាប់នឹងទៅទៀតអត់លួនតាធ្វើខុសចឹងបើអត់មានអាណាប្រាំនឹងពលី5ណាចាំណាយោណាអាត្មារឹបជាខ្មែរឲ្យស្ដាប់ទី1សង្គ្រោះញាតិដែលញាតិមានគ្រោះថ្នាក់ឯហ្នឹងទី2ទទួលរតិចំពោះភៀវដែលមកកាន់ផ្ទះយើងកុំពងើយកន្តើយអាទី3ធ្វើបន្ទោសទីកសាលជូនដល់បពការីជនដែលលោកលៀនលោកទៅហើយទី4បងពន្ធដារថ្វាយព្រះរាជាឬរាជរដ្ឋាភិបាលអានិញ្ញាករណីយកទី5ឧទ្ទិសបន្ទោសជូនចំពោះទេវតាដែលយើងធ្វើឲ្យចាំនេះយល់ណាបថាបល័យក្រែងបបាឥឡូវនិយាយជាខ្មែរទាំងអស់ហើយអស់ងាយស្រួលហើយចាំឲ្យត្រូវយកទៅអនុវត្ត
នឹងជាពាក្យទូនមានពេញប្រដៅរបស់ប្រពន្ធបង្រៀនដល់មនុស្សទូទៅឲ្យធ្វើយ៉ាងនឹងឯងដោយយើងអ្នកកាន់ពុទ្ធសាសនានេះយោមានអ្នកជាតឡាក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះអត់បានយល់ពីពាក្យទូលមានព្រៀងប្រដៅរបស់ប្រពុតតើអតិទូលសោះអត់យល់ទេសំបីតពាក្យថាបន្តិកណានុបទានហ្នឹងក៏អត់យល់មិនដឹងបន្តអីដឹងស្គាល់តែឈ្មោះតែអត្តន័យអត់យល់ទេបន្តិកណានុបទានគឺបន្តដែលគេធ្វើឲ្យទុះជូនទៅអ្នកស្លាប់អានេះវានៅក្នុងពលីទី3ហ្នឹងយើងជាដើអើយគេធ្វើបន្តិកណានុបទាននិយាយតតតភ្នាគាត់ដឹងថាបន្តគេធ្វើដើម្បីអីទាំងណៃក្រោះថ្នាក់បំផាត់សម្រាប់អ្នកកាន់ពុទ្ធសាសនាយោមានពុទ្ធបរិស័ទបច្ចុប្បន្ននេះនៅក្នុងបរិជាណាចក្រកម្ពុជាអ្នកយល់ដឹងពុទ្ធសាសនាតិចណាណាមានតែ 20% ទេចុះ 80% អត់ដឹងអីសោះគោរពពុទ្ធសាសនាក្រិនតែជាទំនៀមទម្លាប់តតមកតាមពូជពងវង្សាជាទួតលួតលាជាម៉ែឪមកតតគ្នាមកទេធ្លាប់ឃើញហើយបន់ភ្ជុំបិណ្ឌក៏ទៅធ្វើគេទៅកាន់បិណ្ឌក៏ទៅធ្វើគេទៅបន់ចូលវង្សាក៏ទៅចេញវង្សាក៏ទៅចេះតែទៅបណ្ណកម្មទីបន់ហ្នឹងគេធ្វើដើម្បីអីអត់ទៅដឹងឲ្យតែទួយសោះអានេះគេថាកាន់ពុទ្ធសាសនាតង់ការដែលមិនយល់មិនដឹងចេះតែដើរទៅចេះធ្វើតាមតែគ្នាហ្នឹងអត់បានអត់ប្រយោជន៍អីទេសម្រាប់អ្នកធ្វើហ្នឹងសូមអញ្ញោញាតជ្រាបចឹងបាទស្រ័យហេតុនេះក្នុងកម្មវិធីទេសនាថ្ងៃនេះពញ្ញុលពីពុទ្ធសាសនាហើយយើងញាតបានដឹងតាមរយៈកម្មវិធីបន់ខួប3ឆ្នាំហ្នឹងឯងត្រូវប្រាប់ឲ្យយើងញាតថាពុទ្ធសាសនានោះសម្រាប់ពុទ្ធបរិស័ទក៏3អនុវត្តបដិបត្តិធ្វើឲ្យខ្លះពុទ្ធលោកបណ្ឌិតឲ្យធ្វើឲ្យខ្លះឲ្យដឹងច្បាស់អញ្ចឹងវិញរឿងដែលសំខាន់បំផុតអ្នកកាន់ពុទ្ធសាសនាមិនស្គាល់តពុទ្ធសាសនានឹងមានអ្វីជាមូលដ្ឋានជាឫសជាគល់របស់ពុទ្ធសាសនាអត់ត្រូវដឹងសោះទៅទៀតបងឯណេះទេសនាបញ្យល់ប្រាប់ពីរឿងហ្នឹងអរញោមញាតបានយល់បានដឹងជាពិសេសនេះចាស់ចាស់នេះចិត្តនឹងទៅកាន់បរលោកហើយក្រែងវាអភពមកជាតិនេះមិនដឹងថាពុទ្ធសាសនាមានអីជាមូលដ្ឋានជាគ្រឹះនឹងកុំឲ្យវាអភ័ព្វអ្នកដែលទៅមុនផុតឲ្យអភ័ព្វឲ្យអត់ដឹងទេបើអ្នកដែលកំពុងតែចាស់ជារាក្រំក្រៀលបំរុងតែទៅតាមនឹងប្រាប់ឲ្យដឹងមុនហើយមុនទៅកាន់បរលោកហ្នឹងស្ដាប់បាននិយាយតាចាស់ចាស់ហ្នឹងបញ្ញាទៅកាន់បរលោកទៅស្រុកដើមហើយមិនដឹងថាពុទ្ធសាសនាមានអីជាក្លឹមសារមូលដ្ឋាននោះតើទេកើតមកភពមកជាតិក្នុងពុទ្ធសាសនានេះក៏មូលដ្ឋានសំខាន់ហ្នឹងក្លឹមសាររបស់ពុទ្ធសាសនាមាន3ដែលញោមញៀន
តែងថាបរតនត្រ័យក្នុងពុទ្ធសាសនានឹងគឺជាមូលដ្ឋានជាខ្លឹមសារជាឫសគល់របស់ពុទ្ធសាសនាមាន3ទី1គឺប្រពុទ្ធទី2ព្រះធម៌ទី3ព្រះសង្ឃនឹងជាមូលដ្ឋានពុទ្ធសាសនានៅក្នុងរវាងនឹងទាំងអស់អ្វីដែលខុសពីប្រពុទ្ធពីព្រះធម៌ព្រះសង្ឃនោះមិនមែនពុទ្ធសាសនាទេមែនជាមូលដ្ឋានហើយយើងមានត្រូវគ្នាយ៉ាងដែរប្រពុទ្ធព្រះធម៌ព្រះសង្ឃថាគ្រប់តែគ្នាបរតនត្រៃប៉ុន្តែអត់ទៅដឹងអីទេឥឡូវពន្យល់រឿងហ្នឹងទី1គឺប្រពន្ធភាសាបាលីប្រែឲ្យស្ដាប់ខាងដើមឲ្យឈ្មោះលោកអ្នកត្រាស់ដឹងលោកអ្នកដឹងគឺលោកជាអ្នកប្រាជ្ញប្រពន្ធជាអ្នកប្រាជ្ញដោយបញ្ញាញាណរបស់លោកលោកដឹងតិចទីគ្មានសល់អីទេស្រាប់មនុស្សយើងដឹងតែអ្វីដែលយើងមើលឃើញនេះស្គាល់ស្គាល់มันគ្រប់បាររបស់ដែលមើលឃើញតែប្រពន្ធទោះបែងមើលឃើញមើលមិនឃើញលោកដឹងទាំងអស់ជ្រាបទាំងអស់ឧទាហរណ៍ផែនដីយើងមួយទាំងមូលយើងមនុស្សមើលឃើញស្គាល់តែរូបណាដែលនៅពីលើផែនដីទេស្គាល់អត់គ្រប់ទៀតតែដើមឈើស្គាល់មិនគ្រប់ផងតែព្រះសម្មាសម្ពុទ្ធលោកដឹងដល់លោកក្នុងផែនដីនោះកណ្ដាលផែនដីនឹងមានអីក៏លោកដឹងបញ្ញាចក្រនោះអានៅក្នុងដីនឹងមានរ៉ែប្រេងរ៉ែមាសរ៉ែដែករ៉ែសំណអីលោកយល់បានដឹងទាំងអស់ក្នុងដែលរបស់អាកំបាំងអានឹងជាឧទាហរណ៍ហើយសម្រាប់អ្នកវិទ្យាសាស្ត្រសប្ដងជាអ្នកប្រាជ្ញដែលគេស្រាវជ្រាវដែរប៉ុន្តែបែបមនុស្សធម្មតាមើលវាមិនដឹងក្នុងដីថាមានអីទេបើចាត្រូវមានគ្រឿងស្ទង់គ្រឿងសៀបគេយកមកខួងមកខៃមើលជ្រម្រូវប៉ុណ្ណេះមានអីមានអីគេតែអញ្ចឹងបានដឹងពពុតគ្មានគ្រឿងមកខៃមកជីកមកស្ដាយទេក៏សំឡឹងមើលតែដឹងប៉ុណ្ណោះនេះឈ្មោះថាពពុតនឹងលោកអ្នកដឹងលើតែអត់ថាដឹងតិចដឹងខ្ទីសំបីតែមនុស្សកំពុងតែអង្គុយចិត្តរបស់យើងនឹកទៅរឿងអីប្រពន្ធលោកដឹងចិត្តជ្រាបដឹងចិត្តរបស់យើងស្រេចអូមនុស្សនេះអង្គុយកំពុងតែចិត្តរបស់គិតមនុស្សទៅគិតទៅរឿងអីលោកដឹងអញ្ចឹងឯងតែការត្រាស់ដឹងលោកដល់លោកាលព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅឡើយនៅវត្តជេតវន្តសកន្ធកតដីនៅនេះឯក្រុងសាវត្ថីមានបុគ្គលណាមួយមនុស្សណាមួយមានបំណងឲ្យចង់ទៅជួបនឹងព្រះអង្គក្រិនតែនឹកឯផ្ទះណោប្រពន្ធលោកជ្រាបដឹងថាអូមានមនុស្សឈ្មោះនេះឈ្មោះនោះអីចង់មកជួបរថាគាត់មានគ្នាប្រមាណអ្នកលោកដឹងស្រេចដល់លោកជ្រាបដឹងហើយលោកធ្វើប្រអស់ញញឹមនៅហេតុដែលលោកដឹងដល់ចាំព្រះអនន្តដែលជាបុត្រឧបថៈនៅក្បែរជាអ្នកបម្រើឃើញប្រពន្ធលោកញញឹមហើយថាច្បាស់ជាមានហេតុអីហើយទូលសួរប្រពន្ធថាបបិទ្ធព្រះដ៏មានពភាព្រះអង្គទ្រង់ញញឹមដែលមានហេតុអ្វីអនន្តសួរ
បានពុទ្ធធម្មនាអណន្តនោះបន្តិចទៀតហ្នឹងមានមនុស្សនៅភូមិនេះភូមិនេះឈ្មោះនេះឈ្មោះនោះអីហ្នឹងគេនឹងមកកាន់ដល់ជួបនឹងថាគាត់ឥឡូវហើយបំណងដែលគេមកហ្នឹងគឺគេចង់ដឹងអីគេចង់ធ្វើអីពុទ្ធលោកប្រាប់ស្រេចមនុស្សមិនទាន់មកដល់ផងដល់ព្រះអង្គលោកប្រាប់អណន្តហ្នឹងតែឃើញមនុស្សមានដំណើរមកដូចជាព្រះអង្គរៀបរាប់ប្រាប់អណន្តដែលអាត្មាភាពលើកមកនៅជាឧទាហរណ៍ថានេះការដឹងរបស់ប្រពន្ធឯបើដឹងខ្ពស់ជាងនឹងទីរហូតដល់ទៅចតតិបដិសន្ធិរបស់មនុស្សនឹងអ្នកដែលស្លាប់ទៅទៅកើតឯណាបដិសន្ធិថ្មីទៅកើតទីណាកន្លែងណាអីលោកដឹងទាំងអស់អានឹងនិយាយពីការដឹងដល់ក្រៃលែងរបស់ប្រពន្ធនេះឈ្មោះថាប្រពន្ធនោះអើប្រពន្ធជាមនុស្សដូចយើងទេណាមិនមែនទេវតាប៉ិនប្រព្រំទេណាបញ្ជាក់ច្បាស់ចាមិនប្រពន្ធជាមនុស្សហើយយើងញោមញាតសោតដឹងឯតាសត្វថាទេវមនុស្សសានាំងពលសសាគុណបបប្រពន្ធណាសត្វថាទេវមនុស្សសានាំងបលៃប្រែជាខ្មែរថាព្រះអង្គជាគ្រូជាបរមសាស្តាចារ្យជាគ្រូរបស់ទេវតានិងមនុស្សពុទ្ធជាគ្រូនេះបានរៀនប្រាប់យើងពាក្យទូលមានព្រានរបស់ពុទ្ធគឺលោកបានរៀនលោកប្រាប់យើងទេហើយពុទ្ធជាមនុស្សដែលយើងដែរកាន់តែមនុស្សអស្ចារ្យដោយមានបញ្ញាញាណឥតមានទេសទរសាចម្ពាកទេបញ្ញារបស់ពុទ្ធរោគទីបំផុតមិនមាននឹងសំដែងពញ្ញលអំពីឈ្មោះថាពុទ្ធណាស់ហើយបញ្ជាក់ប្រាប់ថាប្រពន្ធមិនមែនទេវតាទេប្អូនប្រព្រំនេះមិនដូចយើងពូជមនុស្សតែយើងនេះឈ្មោះថាពុទ្ធណាស់ទី2មូលដ្ឋានទី2គឺព្រះធម៌ព្រះធម៌នេះពាក្យថាធម៌ធម៌ជាភាសាសំស្ក្រឹតបាលីថាធម្មៈធម្មធរដូចគ្នាព្រះធរនេះជាទ្រឹស្ដីពុទ្ធសាសនាជាបរិយត្តិធរគឺព្រះត្រៃបិដកទាំង៣ព្រះសោតព្រះវិន័យបិដកព្រះសោតបិដកព្រះអភិធម្មបិដកហ្នឹងនឹងជាពាក្យទូមានព្រៀងបដារបស់ពុទ្ធទាំងអស់ដែលមានចារតុកនៅក្នុងនោះឈ្មោះថាព្រះធម៌ព្រះធម៌នឹងអត់មានរូបទេមានតែឈ្មោះព្រះធម៌មានរូបទេមានតែឈ្មោះទី3ព្រះសង្ឃនៃព្រះសង្ឃព្រះភិក្ខុសង្ឃនេះព្រះសង្ឃមាន2ក្រុម2ពួកទី1ក៏អរិយសង្ឃព្រះអរិយសង្ឃផុតអស់ហើយខ្ញុំមានហើយសប្បាយហើយលោកចូលទៅកាន់ព្រះនិព្វានបរិនិព្វានអស់ហើយអត់មានទៀតទេសប្បាយនេះគ្មានអរហន្តអរហន្តអីទេនៅលើទឹកដីតែទៅជឿថាណានាលោកណាជាអរហន្តស្រីអីនឹងខអមានទេតែពួយអស់ហើយអត់ពួយហើយសត្វថ្ងៃនៅតែសម្មតិសង្ឃសម្មតិសង្ឃព្រះសង្ឃសត្វថ្ងៃព្រះសង្ឃដែល
លោកនៅមានកិលេសលោភៈទោសៈមោហៈឲ្យដូចតែគ្នាឲ្យមិនទាន់អស់ទេបារីយសង្ឃមិនអស់ហើយសប្តាហ៍នេះក្នុងពុទ្ធសាសនានៃមូលដ្ឋានព្រះសាររបស់ពុទ្ធសាសនាពុទ្ធបរិនិព្វានផុតហើយយើងអត់ឃើញតែឃើញតែរូបដិមាដែលគេកសាងស្នងព្រះអង្គអត់មានវិញ្ញាណទេព្រះធឿមានទ្រឹស្ដីអត់មានរូបទេមានប្រសង់នឹងឯងជានៅរូបផតាឲ្យច្បាស់លាស់សប្តាហ៍នេះដែលញោមញាតសំគាល់ថាពុទ្ធសាសនាតាំងនៅដែលឃើញរូបគឺប្រសង់ហ្នឹងឯងនៃជាវត្ថុតួយ៉ាងនៃរតនត្រ័យក្នុងពុទ្ធសាសនាព្រះសង្ឃហ្នឹងក៏ជាមនុស្សដែរញោមរតនត្រ័យនៅក្នុងពុទ្ធសាសនាមនុស្សមានរូបពីរមានតែឈ្មោះមួយនឹងហើយដែលពុទ្ធបរិស័ទត្រូវជ្រះថ្លាក្នុងពុទ្ធសាសនាត្រូវស្គាល់ហើយគេថាពុទ្ធរតនធម្មរតនសង្ឃរតនរតនៈនេះប្រែថាវត្ថុដែលធ្វើឲ្យទឹកចិត្តរបស់ញោមញាតបរិស័ទមនុស្សទូទៅនឹងបានរួចចាកផុតពីសេចក្តីទុក្ខទោសក្តៅក្រហាយអីសោះបែបសញ្ញាថារតនៈពាក្យថារតនៈអញ្ចឹងដូចជាគ្រឿងមាសគ្រឿងពេជ្រតុបតែងរាងកាយរបស់ញោមញាតក៏គេចាត់ជារតនៈវត្ថុដែរគ្រឿងលម្អព្រមមាសពេជ្រគ្រឿងតុបតែងរាងកាយនេះមិនមែនធ្វើឲ្យនរណាកើតទុក្ខតែក្រិនតែឃើញរបស់នោះរីករាយឲ្យធ្វើចិត្តឲ្យរីករាយពេញចិត្តរបស់បាទថារតនវត្ថុគ្រឿងតុបតែងអលង្ការណាសម្រាប់ពុទ្ធសាសនាគឺបរតនត្រៃទាំងបីហ្នឹងឯងដែលធ្វើឲ្យមនុស្សជាធម៌គោរពបដិបត្តិឲ្យទៅតាមព្រះធម៌ដែលព្រះអង្គសម្ដែងនឹងបានរួចចាត់ផុតចាកទុក្ខទោសសេចក្តីក្តៅក្រហាយអីសពបែបសត្វយ៉ាងតាំងពីជីវិតរស់នៅជាមនុស្សរហូតដល់ទៅកាន់សុគតិភពឋានសួគ៌នឹងព្រះនិព្វានបានអានេះជាមូលដ្ឋានរបស់ព្រះពុទ្ធសាសនាណាតើដល់ញោមញាតអត់ដឹងអត់បានជ្រះថ្លានឹងបរតនត្រ័យទាំងបីហ្នឹងទេអត់បានជ្រះថ្លាទេគាត់នឹងដឹងថាពុទ្ធប្រទើប្រសងដឹងថាហើយហើយតែមានអីគាត់ដឹងនឹងសរាមអ្នកកាន់ពុទ្ធសាសនាគេជ្រះថ្លានឹងរតនត្រ័យ3គេអត់ជ្រះថ្លាអីខុសពីនោះទេតែញោមញាតមកមុននឹងធ្វើកម្មវិធីអីបន្ទានសមាគិសមាទានសិលគឺត្រូវសមាទានកាន់យកនៅបរតនត្រ័យទាំង3ហ្នឹងជាមុនដែលញោមញាតប្រសងលោកឲ្យបរតនត្រ័យពុទ្ធិយធម្មៀងសង្ឃៀងសរណង្កិច្ឆាមិបល័យប្រែជាខ្មែរថាខ្ញុំសូមដល់នៅពុទ្ធពធប្រសងជាទីពឹងទីរលឹកក្នុងចិត្តទុតិយមពេពុទ្ធិយធម្មៀងសង្ឃសរណង្កិច្ឆាមិខ្ញុំសូមដល់នៅពុទ្ធពធប្រសងជាគម្រប2ដងផង
តតិយំពេពុទ្ធំធម្មង្សង្ឃង្សរណង្កិច្ឆាមិប្រែតែខ្ញុំសូមដល់នៅពុទ្ធពធប្រសង្ឃជាទីពឹងទីរឹតជាគម្រប់3ដងផងគេថា3ដងនេះដើម្បីឲ្យវាច្បាស់លាស់ថាយើងអ្នកកាន់ពុទ្ធសាសនាមិនយកអ្វីក្រៅពីពុទ្ធពធប្រសង្ឃមកជាទីពឹងទីរឹតទេបដិញ្ញាថាចាទោះបីមានគ្រោះថ្នាក់ដល់អាយុជីវិតអីយ៉ាងណាក៏មិនយករតនៈដតីមកជាទីពឹងទេពពុទ្ធលោកសំដែងថារតនៈដែលជាគ្រឿងទីពឹងរបស់មនុស្សនៅលើលោកនេះមានច្រើនណាស់ច្រើនរយច្រើនពាន់រតនៈហ្នឹងអើទៅតាមលទ្ធិសាសនាដែលគេជំនឿហ្នឹងតែពពុទ្ធលោកថារតនៈដតីក្រៅពីពពុទ្ធពធប្រសន្ននឹងមិនមែនជារតនៈដ៏ប្រសើរអាចជួយរំដោះទុក្ខរបស់មនុស្សឲ្យរួចផុតបានទេនេះសូមឲ្យខ្ញុំនិយាយជ្រាបចា៎បណ្ដាយើងថាមែនថាសំដល់នៅពពុទ្ធពធប្រសន្នទីពឹងទីរលឹកបើដល់ពេលមានភ័យឯអត់ទេនៅទៅទីពឹងរតនៈដតីក្រៅអំពីពុទ្ធសាសនានឹងទៅវិញអត្តបានស្រន់រតនៈសំអីទេវតាផ្អិនប្រព្រំបារមីសច្ចំបងបាត់អីមកជួយរំដោះទុក្ខភ័យនឹងឯដែលវាខោញោមគិតមើលមកអានឹងមិនរតនៈក្នុងពុទ្ធសាសនាទេជារតនៈក្រៅពុទ្ធសាសនាយើងអ្នកកាន់ពុទ្ធសាសនាក្បីចងចាំឲ្យជាប់មានកពីអសន្នអន្តរអីយ៉ាងណាគឺមិនមានបងរតនត្រៃនឹងចោលទេអត់ទៅសវារតនត្រៃដតីទេរដូវអញ្ចឹងសរពុទ្ធសាសនាថាដាច់ត្រៃសរណគមហើយនៅខាងក្រោយណតិមេសរណង្អញ្ញងពុទ្ធោមេតមោមេសង្ឃោមេនេះបញ្ញាឯរតនដតីក្រៅពីពុទ្ធពធប្រសង្ឃมันមានទេមានពុទ្ធពធប្រសង្ឃជារតនៈដ៏ប្រសើរដែលខ្ញុំត្រូវទីពឹងបដូផ្ដាច់ទៅដល់អាយុជីវិតហ្នឹងយើងថាมันមានទេរតនៈដ៏តែក្រៃលែងពីពុទ្ធពធប្រសង្ឃអត់មានទេតែសោតចន្ទុយពុទ្ធគុណធម្មគុណហ្នឹងសោតប្រែឲ្យមើលទៅណាត់ទេមេសាបដញ្ញាណាតែมันយករតនៈត្រៃដ៏តែមកជាទីពឹងបានប្រយ័ត្នទៅដល់មានភ័យមានបានទីពឹងប្រតនត្រៃណាណូព្រោះរតនៈខាងក្រៅនៅមកទីពឹងវិញដាច់ត្រៃសរណៈក៏មកបោកប្រាស់ប្រតនត្រៃទៀតណាណាក៏ហក់បោកប្រាស់ប្រតនត្រៃទៀតអត់ទាំងដឹងខ្លួនផងនឹងលោកថាដាច់ត្រៃសរណៈគុំហើយវាមែនជាអ្នកពុទ្ធបរិស័ទកាន់ពុទ្ធសាសនាអញ្ចឹងសពអញ្ញោញជ្រាបពពុទ្ធសាសនាក្នុងរង្វង់3រតន3នេះតាចេញក្រៅពីនឹងមិនមែនពុទ្ធសាសនាទេពីពាក្យទូលមានព្រានបដៅរបស់ពពុទ្ធគឺព្រះធម៌នឹងឯងដែលត្រូវយើងពុទ្ធបរិស័ទបដិបត្តិតាមគឺសិលសមាធិបញ្ញានឹងឯងជាមេគីដែលពពុទ្ធលោកសំដែង5ឲ្យមនុស្សទូទៅនឹងបដិបត្តិតាមផ្លូវដើរតាមផ្លូវផ្ទើបចេញរួចចាក់ទុកបានព្រោះធ្វើនៅតែប៉ុណ្្នឹងឯង
ការព្រះសម្មាសម្ពុទ្ធលោកគង់នៅមានព្រាហ្មណ៍ម្នាក់ឈ្មោះអគីតតព្រាហ្មណ៍អគីតតព្រាហ្មណ៍នឹងជាបរិហេតរបស់ព្រះបាទបសេនទីកោសលគាត់ទៅជាមេកណាចាមួយទៅជាសាស្តាមួយគាត់បង្រៀនគេមនុស្សទូទៅនឹងដែលជំនឿគឺគាត់ហ្នឹងគាត់ថាមនុស្សទាំងអស់កាលណាបើមានសេចក្តីភ័យសេចក្តីតក់ស្លុតរន្ធត់ឯណាកើតមានហើយក៏បីយកភ្នំទីពឹងភ្នំទីពឹងព្រៃទីពឹងដើមឈើដែលជាទីសក្ការៈគោរពបូជានឹងមកទីពឹងនឹងអាចរំដោះរួចសេចក្តីទុក្ខភ័យដែលកើតមានដល់អាគិតតព្រាមតែបញ្រៀនអានឹងទីពឹងអាក្រៅរតនត្រៃក្រៅតែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការយកភ្នំយកឈើយកព្រៃមកជាទីពឹងដើម្បីឲ្យរួចគ្រោះថ្នាក់ទុក្ខភ័យมันមានទេអត់បានសម្រេចទេតើតែបុគ្គលណាមួយបានដល់នៅពុទ្ធពធប្រសំជាទីពឹងទីរលឹកហើយឃើញនៅសច្ចៈធម៌ទាំង4សច្ចៈធម៌ទាំង4ទី1គឺសេចក្តីទុក្ខទុក្ខនឹងជាផលទុក្ខនេះវាមានហេតុវាបានវានាំឲ្យកើតទុក្ខហេតុគឺតណ្ហាសេចក្តីប្រាថ្នាចង់បានលើលែងក្រៃលែងយថាវទៅជាមហិច្ឆតាប្រាថ្នាចង់បានបុព្វោះពីសមត្ថភាពហូពីបញ្ញារបស់ខ្លួនទៅជានេះប្រព្រឹត្តវាមិនល្អអានឹងចាំអានឹងតណ្ហានឹងជាហេតុឲ្យកើតទុក្ខបានព្រះអង្គសម្ដែងពីការរំលត់ទុកការរំលត់ទុកឲ្យអស់ទៅនឹងអានឹងជាផលមួយទៀតហេតុដែលនាំឲ្យរំលត់ទុកបានអស់ទុកបានគឺអថង្គិកមេអរិយមេហ្នឹងទាំង8ហ្នឹងនឹងជាមេគាដែលត្រូវបដិបត្តិអរិយមេទាំង8ហ្នឹងគឺសិលសមាធិបញ្ញាហ្នឹងឯងអតលតេនេឃើញច្បាស់នៅសច្ចៈធម៌ទាំង4ហ្នឹងទើបបានរួចផុតអំពីចាក់ទុកបានចាក់ចេញពីទុកបានអានឹងមានផល2ហេតុ2ទុកជាផលតណ្ហាសេចក្តីប្រាថ្នាជាហេតុនាំឲ្យកើតទុកអើសេចក្តីរំលត់ទុកជាផលមេទាំង8នឹងជាហេតុដែលធ្វើឲ្យរលត់ទុកបាននឹងសច្ចៈធម៌សច្ចៈធម៌នៃខំពីព្រះសម្មាសម្ពុទ្ធអត់មានណាដឹងទេសាសនាចារ្យមេសាសនាគ្រប់សាសនាអត់ដឹងទេសច្ចៈធម៌នឹងមានតែព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងពីព្រោះអ្វីនៅលើពិភពលោកនេះសត្វតែមានហេតុមានផលពុទ្ធសាសនាតែជាហេតុផលណាញោមណាបានជាអ្នកកាន់ពុទ្ធសាសនាហេតុផលហើយតើតើអត់ហេតុមានផលអត់ជឿទេតើមានហេតុអត់ផលអត់ជឿទេពុទ្ធសាសនាគឺពោពេញទៅដោយហេតុផលព្រមពុទ្ធលោកបណ្ឌិតមនុស្សឲ្យជឿហេតុផលឧទាហរណ៍នៅក្នុងមុខនេះនេះផ្កាឈូកនេះផ្កាអីដែលទីទីមិនស្គាល់ផ្កាឈូកមក
ផ្កាឈូកនេះជាផលហេតុរបស់ផ្កាឈូកគឺដើមដើមឈូកតើបានយល់ណាបើមិនមានដើមឈូកក៏វាមិនមានផ្កាឈូកដែរនេះជាពុទ្ធសាសនាពាក្យទូមានព្រិនប្រដៅបុត្រវាហេតុផលហ្នឹងវារុក្ខជាតិដតីនេះនេះអាហ្នឹងដោយញោមញាឃើញតែឃើញផ្លែអលឹកផ្លែក្រូចផ្លែមៀនសៅម៉ៅអីជាដើមអានឹងជាផលហេតុរបស់ផលគឺផ្លែគឺដើមវាបើវាមិនមានដើមវាក៏អត់មានផ្លែហ្នឹងដែរនេះពុទ្ធសាសនាលោកបណ្ឌិតមនុស្សឲ្យជឿដែរបងរហូតដល់មកពូជមនុស្សទៀតពូជមនុស្សក៏មានហេតុផលដែរបើយើងដែរបានគិតដែរបានដឹងបើវាគ្មានហេតុក៏គ្មានផលដែរមនុស្សយាយតារបស់យើងជាហេតុលោកឪពុកអ្នកម្ដាយយើងជាផលណាក៏មានហេតុណាមានផលដល់លោកឪពុកអ្នកម្ដាយដែរជាផលវាត្រឡប់ទៅជាហេតុវិញបានមកយើងនឹងជាផលហើយកូនយើងជាកូនផលដល់យើងកូនជាផលត្រឡប់ទៅជាហេតុវិញបានចៅជាផលអាចៅដែលជាផលត្រឡប់ទៅជាហេតុវិញបានចៅទូជាផលបើប៉ុណ្ណឹងយល់ហើយបើត្រឡប់ហេតុផលពីដើមនឹងប្រមាណមានតតហេតុផលបើពំប្រួយសេចក្តីក៏ចង់បញ្ជាក់ថាពុទ្ធសាសនាពុទ្ធលោកសំដែងថាអ្វីទាំងអស់សុទ្ធតែមានហេតុផលអ្វីដែលមិនមានហេតុមានផលអត់ជឿទេអត់កាន់យកទេអ្វីដែលមានផលអត់ហេតុអ្វីដែលមានហេតុអត់ផលអត់ជឿទេជឿតែអ្វីដែលមានហេតុផលនឹងសូមអញ្ញោមញាតិជ្រាបចំពីពុទ្ធសាសនានេះបំប្រួយសេចក្តីឲ្យខ្លីទៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែង84000ធម្មខណ្ឌនោះសត្វតែជាធម៌ដែលបង្រៀនឲ្យមនុស្សធ្វើការទេទ្រឹស្ដីបង្រៀនឲ្យមនុស្សធ្វើការទេអត់មានឲ្យមនុស្សពឹងអតិភិបខាងក្រៅសុំឲ្យអតិភិបខាងក្រៅមកជួយមិនមានទេតែសោះបណ្ដាញោមញាតិពុទ្ធបរិស័ទដែលបានសិក្សារៀនសូត្រនឹងស្គាល់ពុទ្ធសាសនាច្បាស់លាស់ទៅយកតាអតិភិបក្រៅអែនមកជាទីពឹងវាផ្ទុយពីពុទ្ធសាសនាពុទ្ធសាសនាលោកបណ្ឌិតឲ្យពឹងខ្លួនឯងបលៃថាអតាហេអតនោនេថោទីពឹងខ្លួនឯងគឺទីពឹងកាយវាចាចិត្តរបស់ខ្លួនធ្វើការដោយកាយដោយវាចាដោយចិត្តនឹងពពលុបនរៀនធ្វើការញោមញាតិមើលមនុស្សនៅលើសាកលលោកណាណៅស្ងៀមបានបើមិនធ្វើការមានទ្រព្យមានសម្បត្តិធនធានណាណានឹងកើតមានដល់ញោមញាតិដែលអត់ធ្វើការអរសេចក្តីពេតណាឃើញទាំងអស់គ្នាមនុស្សនៅលើពិភពលោកមើលញោមញាតិធ្វើការដៃឆោបអព្រោះការទាំងយប់ទាំងថ្ងៃដោយកាយដោយវាចាដោយចិត្តនោះតរវើបានវាមានទ្រព្យមានសម្បត្តិធនធានហើយសម្បត្តិទ្រព្យធនធាននេះរបស់មនុស្សនេះក៏អត់ត្រូវគ្នាទៀត
យើងមើលមនុស្សនៅក្នុងភូមិរលោះនេះមនុស្សអត់ត្រូវគ្នាទេណាមនុស្សគ្មានសម្បត្តិធនធានដូចគ្នាទេណាខុសគ្នាមនុស្សខ្លះគេមានសម្បត្តិទ្រព្យច្រើនមានយសស័ក្តិពងពោះខ្លះក៏ល្មមល្មមបងគូចេះតែតាមឋានៈដោយកម្មចិន្តាអញ្ចឹងអាកម្មលើខ្ពស់ដល់តាមទៀតទៀតតាកម្មព្រះអង្គនៅក្នុងដីធៀបដូចជាមនុស្សអ្នកក្រខ្សត់អាកម្មចិន្តាក្រោមសួរតែមិនមកមនុស្សវាអត់ដូចគ្នាមានទ្រព្យសម្បត្តិវាមិនដូចគ្នាហេតុដែលឲ្យមានទ្រព្យសម្បត្តិច្រើននិងទ្រព្យសម្បត្តិតែមកពីបញ្ញាអ្នកដែលគេមានបញ្ញាច្រើនគេរកទ្រព្យសម្បត្តិបានច្រើនអ្នកដែលខ្សត់ខ្សោយបញ្ញារកទ្រព្យសម្បត្តិបានតែហើយនឹងប្រភពគឺបញ្ញាបានពពុទ្ធលោកពន្រៀនមនុស្សឲ្យសន្សំបញ្ញាបញ្ញានឹងកើតពីការរៀនសូត្រនឹងធ្វើសង្គ្រោះរបស់មាតាបិតាទី3ដែលនាំកូនទៅចូលសាលារៀនណាទៅរកបញ្ញាហើយទៅសន្សំបញ្ញាហើយតែបានទេយោមណានឹងពពុទ្ធលោកពន្រៀនយោមមកមេរៀនរបស់ពពុទ្ធសត្វតែត្រឹមត្រូវអបមានបញ្ញាច្រើនអពាកបញ្ញានេះអត់ដឹងទៀតពាកបញ្ញាក៏បលៃសង្ស្គ្រឹតប្រាជ្ញាដល់ខ្មែរយើងថាប្រាជ្ញាអានឹងក៏មិនដឹងឥឡូវប្រាប់ទៀតពាកថាបញ្ញានិងប្រាជ្ញានឹងប្រែជាខ្មែរថាសេចក្តីដឹងទូទៅយើងស្គាល់អីអានេះក៏ដឹងដឹងស្គាល់អានេះនោះអីវត្តអុកទាំងអស់រហូតដល់សេចក្តីសោកទុក្ខអីទាំងអស់គឺទូបញ្ញាតាមមនុស្សបានរៀនសូត្រអត់មានបញ្ញាទេលងងលងងតរោអីបានបងលងងតើគេមានបញ្ញាបានគេរកទ្រព្យសម្បត្តិបាននឹងពុទ្ធសាសនាពុទ្ធលោកពន្រីមុនដំបងឲ្យសន្សំបញ្ញាយកលែងញោមអឺនឹងពុទ្ធសាសនាហើយណាការសំដែងធឿននេះវាផ្លែកពីជំនឿមុនហ្នឹងហើយវាផ្លែកពីការជឿពីមុនមកវាអាចមានប្រតិកម្មទៅលើញោមញាតដែលចូលចិត្តពឹងយកអតិភិបក្រៅមកពឹងណាតាអាត្មាប្រាប់ថាប្រពន្ធលោកមិនរៀនធ្វើការទេមិនបានឲ្យទៅយកអតិភិបក្រៅមកពឹងវាផ្ទុយបើអញ្ចឹងអាចមិនសប្បាយចិត្តតាបានណាញោមណាមិនសប្បាយចិត្តណាអាត្មាសំដែងធ្វើអាហ្នឹងណាអាត្មាប្រាប់ថាអាត្មាថាតាមប្រពន្ធទេប្រាប់ពីខាងដើមហើយមិនមតិបញ្ញារបស់អាត្មាទេតែបញ្ញុំអអន្តរងល់ចិត្តអអន្តសពន្ធចិត្តអាត្មាសំដែងធ្វើទៅវាមិនកើតទឹកចិត្តរបស់ញោមនឹងកុំឲ្យខឹងអាត្មាសួរតែចុះបើមិនខឹងអាត្មាគួរខឹងនៅអ្នកណាហ่าញោមថាត្រូវដែរខឹងនៅប្រពន្ធប្រាថ្នាថាតាមប្រពន្ធអបានញោមណាអាត្មាកាពីខ្លួនអ្នកណាតែញោមយល់មកខឹងអាត្មាហ្នឹងអូចឹងហើយប្រពៃមន្តណាក៏ដោយក៏អាត្មាសំដែងទៅតាមពាក្យទូមានព្រិនបដៅរបស់ពុទ្ធទេបើទុកជាលើកឧទាហរណ៍
ក្បែរក្បែរខ្លួននេះឧទាហរណ៍លើកមកអំណាចណាក៏ស្របទៅតាមពាក្យទូលមានពីបដារបស់ព្រះពុទ្ធដែរព្រមមានពូលខ្លែងថែមថយឲ្យវាប្រះចាកទេនាំយកពាក្យទូលមានពីបដារព្រះពុទ្ធមកសំដែងប្រាប់ឲ្យត្រង់យ៉ាងនឹងមុនដំបូងត្រូវរកបញ្ញាមុនគេយកបញ្ញានឹងឯងទៅរកត្រូវបានច្រើនគេសាងជីវិតគេឲ្យមានសេរីសុស្ដីព្រោះបញ្ញានឹងឯងពេលពូជមនុស្សយើងកើតមកមានពូជបញ្ញាមកក្រឹបមកក្រឹបមានក្រឹបពូជបញ្ញាមកមកក្រឹបមកក្រឹបมันដោយសត្វដេរឆានគូក្របីអីទេតែបញ្ញារបស់មនុស្សរីចម្រើនលូតលាស់ទៅបានដោយសារការរៀនបើមិនរៀនអត់ចម្រើនទេអត់រីទេបញ្ញានោះព្រោះពុទ្ធលោកសន្តានថាបញ្ញានេះកើតមានដល់មនុស្សដោយការរៀនការទន្ទេញការស្ដាប់ការត្រិះរិះពិចារណាទើបបញ្ញានឹងកើតដល់យើងស្គាល់ហេតុផលអាក្រក់ល្អអសត់ទុកអីទាំងអស់គឺទូបញ្ញានោះនេះសំអញ្ញោញាត្រៀមចាគឺទី1ត្រូវសន្សំបញ្ញាមនុស្សតែមានបញ្ញាហើយមានទ្រព្យមានសម្បត្តិយសៈសេចក្តីសុខសេរីសុខឯនៅនឹងតួបញ្ញានឹងឯងដែលធ្វើឲ្យបានទ្រព្យសម្បត្តិសេចក្តីសុខជោគជ័យឯនៅនឹងបញ្ញាបុព្វកអសរាយនេះញោមញាតដែលមានកូនចៅនៅជាកុមារនៅឡើយកុំបាហេតុពេកបៃជូនកូនទៅកាន់សាលារៀនតាមពាក្យទូលមានព្រានប្រដៅរបស់ព្រះពុទ្ធឲ្យទៅសន្សំបញ្ញាឲ្យវាមានចរន្តឡើងរដ្ឋភូមិសាលារៀនសប្ដងលើពិភពលោកនេះបញ្ចប់បញ្ញាដែលខ្ពង់ខ្ពស់ជាងគេបំផុតគឺថ្នាក់បណ្ឌិតតាមបានញោមណាបណ្ឌិតអស់ហើយនៅលើលោកនេះកម្រិតភូមិសិក្សាដោយនៅព្រះរាជាចក្រកម្ពុជាយើងដូចតែគ្នាវាមានសាលាបឋមមធ្យមឧត្តមខ្វងខ្ពស់នៅតាមឋានៈការសិក្សារៀនសូត្រនេះលោកធៀបដូចជាការធ្វើដំណើរឆ្លងសមុទ្រលោកបញ្យលធៀបប្រៀបឲ្យនឹងភូមិសិក្សាសប្ដងនៅលើលោកនេះដូចជាកម្រិតការសិក្សា20ឆ្នាំអីចឹងយូរបើធ្វើតំណើនឹងដល់ហើយការរៀនសូត្រនេះប្រាថេរវិលាវវែងឆ្ងាយមនុស្សច្រើនតែខ្ជិលច្រអូសទម្លាក់អាការរៀននឹងចោលហើយបានលោកធៀមថាដូចជាធ្វើតំណើឆ្លងសមុទ្រឆ្នាំទី1ស្រអស្រអាកខដូចជានៅនឹងជ្រាំងសមុទ្រខាងអាយអត់ដល់ឆ្នាំទី2ទី3ដូចជាទូកនេះវាចេញដំណើរពីច្រាំងអាយនឹងហើយកាត់ប្រវាលទឹកសមុទ្រហើយកាត់សមុទ្រហើយផុតពីត្រើយមកហើយ
ចាំបើយើងរៀនទៅដល់មន្ត្រីវិទ្យាល័យវាបាក់ដុំហ្នឹងយើងឈប់ទៅម្យ៉ាងខ្ជិលរៀនខ្លួនឯងឈប់ទៅម្យ៉ាងម៉ែឪបញ្ឈប់កូនតើអញវល់ការងារច្រើនណាស់ធ្វើមិនឈ្នះទេរៀនប៉ុណ្ណឹងបានឈប់ទៅមកជួយធ្វើការងារអញមកមានពីរយ៉ាងតែបើឈប់ខ្លួនឯងដោយការខ្ជិលច្រអូឈ្មោះថាបណ្ឌិតទូខ្លួនឯងកណ្ដាលទន្លេហើយស្អាតបានទេហ៎ក្រាសមត់ហើយចាំបើម៉ែឪឲ្យកូនឈប់ដូចជាម៉ែឪទៅបណ្ឌិតទូកូនកណ្ដាលសមត់ហ្នឹងឯងអត់ឲ្យដល់ត្រើយអញ្ចឹងបារីនតទៀតពីបាក់ដុបតទៀតដល់ទៅបរិញ្ញាបត្រអនុបណ្ឌិតក៏ឈប់ទៅអបុរាណលោកប្រាភាសាមួយទៀតឯងចិត្តដល់កំពង់លងទូវាអត់ដល់ណាកំពង់ត្រើយនេះទេរ៉េលងទូនៅតាមណាសួរតែដល់កំពង់ត្រឹមណាតែដល់កំពង់ហ្នឹងគួរតស៊ូយកបណ្ឌិតឲ្យបានទៅអានេះដល់កំពង់ដល់ត្រើយកាលណាហើយអាបានទេខ្ញុំញាតណាអានឹងម៉ែឪយាយតានោះវាឈប់រៀនហើយបណ្ណាសំដែងប្រាប់នឹងឲ្យយកពាក្យទូលមានព្រៀងបដៅរបស់ប្រពន្ធនឹងទៅជួយជ្រុំជ្រែងការសិក្សារៀនសូត្ររបស់កូនចៅនោះឆ្លងឲ្យដល់ត្រើយព្រោះតែកាលណាបានចប់បណ្ឌិតឲ្យជាមនុស្សដែលមានបញ្ញាហើយមានសេរីសុខស្ដីក្នុងអាយុរបស់ក្នុងជីវិតរបស់ខ្លួនដែលរស់នៅនឹងឯងពីពាក្យថាបណ្ឌិតនេះពិភពលោកគេគោរពណាស់គេឲ្យតម្លៃណាស់លីតនណាបណ្ឌិតគេគោរពតែអ្នកចេះដឹងច្រើនហ្នឹងបើជាប្រុសគេហៅបញ្ញវន្តបើជាស្រីគេហៅបញ្ញវតីឬបញ្ញវន្តីមានបញ្ញាដូចគ្នាមានសមត្ថភាពដូចគ្នានឹងការដែលត្រូវសន្សំបញ្ញាហើយប្រពន្ធលោកឲ្យតម្លៃមនុស្សស្រីមនុស្សប្រុសដូចតែគ្នាយើងអត់ដឹងចាស់ចាស់យើងពីដើមនេះមិនឲ្យកូនស្រីរៀនអក្សរអីចេះដឹងខ្វងខ្វងគេទេដោយកើតមានគំនិតហើយកូនស្រីនឹងឆ្វែលចង្ក្រានមិនជុំចាំទៅរៀនអីចេះដឹងប្រមាណទេចេះតែទុកដាក់ចានឆ្នាំងទៅស្លដាំបាយទៅបានហើយយល់តែយល់នោះអត់ស្របទៅតាមពុទ្ធសាសនាទេប្រពន្ធលោកសំដែងប្រាប់ថាមនុស្សប្រុសនេះមិនមែនសុទ្ធតែជាបណ្ឌិតក្នុងទីសពលើគ្រប់កន្លែងទេអែស្ត្រីបើមានបញ្ញាឆ្នើមក៏ជាបណ្ឌិតដែរនេះប្រពន្ធលោកប្រាប់ចឹងយល់មើលមកនោះឲ្យតម្លៃភេទទាំងពីរបរិស្ត្រីដូចតែគ្នាប៉ុន្តែយើងអត់ដឹងបានមិនសូវយកចិត្តទុកដាក់ក្នុងកូនស្រីឲ្យគ្នារៀនសូត្រឲ្យបានខ្ពង់ខ្ពស់ហ្នឹងតែយើងប្រាប់ឲ្យនៅញោមណាកូនស្រីក៏ឲ្យរៀនសូត្រដូចគ្នាឲ្យបានបណ្ឌិតតែគ្នាទៅសព្វថ្ងៃនេះសកលលោកនឹងមនុស្សស្រីស្ត្រីដឹកនាំប្រទេសជាតិបានដូចតែបរិសុទ្ធតែញោមធ្វើនាយករដ្ឋមន្ត្រីឲ្យបានរដ្ឋមន្ត្រីឲ្យបានគ្រប់ផ្នែកដូចតែបរិសុទ្ធយ៉ាងដែរនឹងយាយពីប្រពន្ធលោកឲ្យតម្លៃមនុស្ស
រាបានទេញោមណាចានៅពុទ្ធសាសនាបុគ្គលលោកក្រាមវាឡើងសំដែងពីមនុស្សអត់បញ្ញាណោមនុស្សងងងបុគ្គលលោកសំដែងប្រាប់ពូវិខោធម្មនីយវិខោទាំងឡាយសត្វទាំងឡាយណាដែលសាបសូន្យចាក់បញ្ញាដ៏ប្រសើរហើយសត្វទាំងឡាយនៅរមែងរស់នៅជាទុកជីវិតជាទុកប្រកបដោយសេចក្តីឋានៈឋានៈប្រកបដោយសេចក្តីខ្សឹកខ្សួនប្រកបដោយសេចក្តីជាងអៀតជាងអល់ក្នុងជីវិតដែលរស់នៅនោះអត់បានសុខទេខ្ញុំឃើញហ្នឹងរងងងរតមហូបអាហារបរិភោគមកប្រសេចក្តីរងងបើអញ្ចឹងហើយជីវិតរស់នៅនោះធ្វើមិនបានសុខមានសេរីសុខស្ដីលូតបាយធ្លាយរាងកាយស្លាប់ទៅប្រកាសចេតកណ្ណអបាយភូមិទៀតទោសនេះសេចក្តីល្ងងឲ្យទុកទោសតាំងពីជីវិតរស់នៅរហូតដល់ស្លាប់មិនរួចខ្លួនទៀតចឹងយើងគិតមើលមនុស្សល្ងងរោគត្រាប់រោគសម្បត្តិដោយអត់បញ្ញាវាមិនគ្រប់គ្រាន់គ្រឿងឧបភោគបរិភោគនោះបើអញ្ចឹងហើយសម្លាប់សត្វក៏សម្លាប់លួចប្លន់បោកប្រាស់គេក៏បោកប្រាស់ដែរឲ្យតែបានយកមករោគបាយមកហូបបរិភោគសម្លាប់សត្វអីដឹកមកចង់សន្ទូចអីតែគ្រប់ជួនកាលយកអាការងាររបស់សម្លាប់នោះទៅសម្លាប់សត្វយកមកលក់ទៀតយកសាច់លក់ចិញ្ចឹមជីវិតញោមមកសត្វតាមពើអាក្រក់ទៅចរិតទាំងអស់ហេតុនឹងហើយស្លាប់ទៅមិនរួចខ្លួនធ្លាក់ទៅកណ្ណបាយពូញោមមកបរៈអលុកៃបច្ចុប្បន្ននេះក៏ជីវិតកើតទុកអស់ជីវិតដែរទៅសោយទុកក្នុងអបាយពូទៀតនេះទោះនេះសេចក្តីល្ងងក៏ឲ្យទុកទុកធម្មតាពេលមនុស្សដែលណាចង់ប្រាថ្នាបានសេចក្តីទុកចង់ប្រាថ្នាទៅសុខគ្រប់តែគ្នាសុខសេចក្តីសុខរបស់មនុស្សវាកើតពីត្រឹមពីសម្បត្តិធនធានបានជីវិតសុខសម្បត្តិត្រឹមធនធានកើតពីមានបញ្ញាវាមានហេតុផលយ៉ាងណាតើអត់បញ្ញារត់ត្រឹមបានទេហើយសតមានហេតុផលអត់ឡងងហើយជួមសេចក្តីទុកហើយជីវិតហ្នឹងព្រោះហ្នឹងជាពាក្យទូលមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធឥឡូវសរុបសេចក្តីឲ្យខ្លីថាពុទ្ធសាសនាជាសាសនាដែលបំរៀនឲ្យមនុស្សធ្វើការទេញោមញាតិណាដែលខំធ្វើកិច្ចការដោយកាយវាចាចិនរោគត្រាប់រោគសម្បត្តិនេះសិននឹងជាពុទ្ធសាសនាកាន់ពុទ្ធសាសនាដែលអត់ដឹងខ្លួនអត់ដឹងថាប្រពន្ធលោកពន្រីនៅធ្វើការអញ្ចឹងអត់ដឹងប៉ុន្តែនៅរឿងមួយទៀតរឿងទៅយកអតិភិបក្រៅមកទីពឹងអជាជំនួយការណាណាមិនពុទ្ធសាសនាទេនឹងសពឲ្យញោមញាតិជ្រាបតែជំនួយខាងក្រៅគឺអ្នកណាជំនួយខាងក្រៅគឺសម្មទេវតាប្អិនប្រព្រំនឹងជួយផ្ដល់អីឲ្យដែលយើងត្រូវការហ្នឹងអាហ្នឹងសមជំនួយក្រៅហើយប្រពន្ធលោកហាមដាច់មិនឲ្យយកអតិភិបខាងក្រៅមកជាទីពឹងអត់បានប្រយោជន៍អីទេវាមិនតែឃើញបានអីពីហ្នឹងទេហ្នឹងសមញោមញាតិជ្រាបចាហើយបញ្ញោមញាតិ
អ្នកកាន់ពុទ្ធសាសនានៅតែត្រូវការអតិភិបក្រៅឲ្យមកជួយមិនអ្នកកាន់ពុទ្ធសាសនាទេនឹងចាំបើអ្នកកាន់ពុទ្ធសាសនាអត់ខ្វល់ទេខំតែធ្វើការទៅគ្មានតែឲ្យណាឲ្យមកជួយទេហៅក៏មិនដែលបានអីមកជួយដែរនឹងសូមឲ្យជ្រាបចាំអត់មានទេរិទ្ធសាសនាដតីគេឲ្យតម្លៃទេវតាអិនប្រព្រំសម្ដែងទៅនឹងទីទៀតចាស់ទៅនឹងចប់ចប់ហើយព្រះទេសនាថ្ងៃនេះចប់ហើយបបញ្ញល់ដឹងសាសនាដតីគេឲ្យតម្លៃទេវតាអិនប្រព្រំទេអត់ឲ្យតម្លៃមនុស្សទេតែប្រពុតលោកឲ្យតម្លៃមនុស្សវាខុសពីសាសនាដតីញោមដែលដឹងទេតែប្រពុតលោកឲ្យតម្លៃមនុស្សហ្នឹងអត់ដឹងទេតើដឹងតែសាសនាដតីតែគេឲ្យតម្លៃទេវតាហ្នឹងខុសគ្នាខុសគ្នាពីពុទ្ធសាសនាហ្នឹងឥឡូវលើកហេតុផលពីប្រពុតលោកឲ្យតម្លៃមនុស្សមកបញ្ជាក់ឲ្យញោមញាតយល់ហើយឲ្យជឿថាប្រពុតលោកថានឹងមានហេតុផលត្រឹមត្រូវហើយទេវតាប្អិនប្រព្រំជាផលទេមនុស្សជាហេតុបើមិនមានមនុស្សប្រព្រឹត្តល្អសច្ចរិតធម៌មានការឲ្យទានរសាសិលចម្រើនមេត្តាភាវនាជាដើមទេវតាក៏មិនមានដែរទេវតាអត់មានទេមនុស្សនឹងជាហេតុបានប្រពន្ធលោកទូនមានតែមនុស្សឲ្យធ្វើកិច្ចការអីល្អទៅដើម្បីចំក្រោយនៃជីវិតដែលស្លាប់ទៅវាទៅកើតជាទេវតាប្អិនប្រព្រំយមបាលោកឲ្យតម្លៃមនុស្សតែបើគ្មានមនុស្សធ្វើល្អក៏មិនមានទេវតាប្អិនប្រព្រំដែរបានលោកទូនមានអប់រំឲ្យមនុស្សធ្វើល្អដោយកាយដោយវាចាចិត្តរីអំពើល្អដែលមនុស្សធ្វើនឹងផ្ដល់សេចក្តីសុខឲ្យដល់ជីវិតមនុស្សជុំវិញទាំងអស់បង្កើតសន្តិភាពឲ្យសង្គមព្រោះសេចក្តីល្អរបស់ពញ្ញយើងអត់ដែលយើងបានអប់រំកាយវាចាចិត្តយើងឲ្យស្អាតល្អទៅតាមពាក្យទូលមានព្រៀងប្រដៅរបស់ព្រះពុទ្ធនឹងផ្ដល់សេចក្តីសុខឲ្យដល់សង្គមញោមមើលអ្នកដែលធ្វើល្អនៅក្នុងភូមិរលួសនេះអ្នកនឹងដែលផ្ដោតសេចក្តីទុកអីឲ្យជីវិតជុំវិញខ្លួនដែលទៅសម្លាប់គេទៅលួចត្រប់គេណាឲ្យជីវិតជុំវិញខ្លួនបានទទួលគ្រោះថ្នាក់ទុកភ័យពីយើងអត់មានតែមានផ្ដោតសេចក្តីសុខឲ្យវាមានប្រយោជន៍អញ្ចឹងទីហៅថាជាមនុស្សដែលសាងសន្តិភាពមនុស្សសាងសន្តិភាពនឹងឯងដល់ខ្លួនអស់ជីវិតទៅនៅយកផលនៃសន្តិភាពដែលខ្លួនធ្វើពីមនុស្សនេះបានទៅកើតជាទេវតាប្អិនប្រព្រំញោមមើលពពុទ្ធលោកទសាមនុស្សតែធ្វើល្អទេអត់បានទសាទេវតាប្អិនប្រព្រំទេវាផ្ទុយអំពីសាសនាដតីនេះនេះហ្នឹងបើអញ្ចឹងសូមឲ្យញោមញាតធ្វើយ៉ាងណាឲ្យខ្លួនទៅជាមនុស្សមានតម្លៃស្រាប់បានទេញោមណាអើធ្វើខ្លួនឲ្យមានតម្លៃឲ្យវាស្របទៅតាមប្រពន្ធលោកឲ្យតម្លៃមនុស្សនោះស្ដាប់មិនច្បាស់ណាប្រពន្ធបានឲ្យតម្លៃទេវតាប្អិនប្រព្រំតែឲ្យតម្លៃមនុស្សបើគ្មានមនុស្សធ្វើល្អទេវតាប្អិនប្រព្រំក៏អត់មានទេហ្នឹងចង់បញ្ចប់ធ្វើទេសនាប៉ុណ្ណេះអាយនិយាយបញ្ចប់សំដែងបញ្ចប់ប៉ុណ្ណឹងល្មមយល់បានទេញោមណា
អើនឹងនឹងពុទ្ធសាសនាបើជាពុទ្ធបរិស័ទរមមិនខ្វល់អីទៅខាងក្រៅខ្វល់ថាកាយមានចាស់ចិត្តរបស់ខ្លួនធ្វើឲ្យតែល្អទៅព្រោះពុទ្ធសាសនាប្រពន្ធលោកទូលមានព្រិញបដាតែមនុស្សតាឲ្យធ្វើល្អដើម្បីសេចក្តីសុខសួរស្តីខ្លួនឯងផងផ្សាយសេចក្តីល្អរបស់ខ្លួនទៅដល់ជីវិតជុំវិញខ្លួនឲ្យបានសេចក្តីសុខផងបងចាំងធ្វើអតិសនាដែលសម្ដែងក្នុងកម្មវិធីបន់តេកេណានុពទានគម្រប់3ឆ្នាំដើម្បីឧទ្ទិសជូនចំពោះបាសិកានុសាដែលត្រូវជាមេត្តាក្មេងបង្កើតនិងជាជីដូនអាជាមីងជាអ៊ំរបស់ញោមញាតិទាំងអស់ព្រមទាំងញាតិសពគ្រប់សន្តានទាំងអស់ដែលលានលោកទៅហើយនោះកម្មវិធីបន់នេះជាបន់ពុពពេតពលីបានប្រព្រឹត្តទៅតាមពាក្យទូលមានព្រះបដារបស់ព្រះពុទ្ធហើយសំផ្សាយផលបន់កសលដែលកើតពីការសម្ដែងធ្វើអតិសនាអពីការស្ដាប់ធ្វើអតិសនាជាធម្មទាននៃជួនដល់ពុពការីជនរបស់ញោមញាតិអមមានឧបាសិកានុសានឹងជាដើមសូមឲ្យលោកអ្នកមានគុណទាំងឡាយលោកថាត់នៅទីណាកន្លែងណាក៏សូមឲ្យលោកធ្វើសេចក្តីជ្រះថ្លាអនុមោទនាទទួលនៅកសលផលបានបើដែលកូនចៅសាច់ញាតិអមបានប្ររពនៅពុពពេតពលីតាមពាក្យទូលមានព្រះបដារបស់ព្រះពុទ្ធនឹងជាកិច្ចតបស្នងសងគុណលោកសូមឲ្យលោកជ្រះថ្លាធ្វើសេចក្តីអំណរត្រេកអរនឹងកសលផលបុណ្យនេះដើម្បីជាសេចក្តីសុខសួស្តីដល់លោកឬក៏លោកមានវត្ថុបំណងប្រាថ្នាយ៉ាងណាក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនេះចុះបើឡើយណាត្រឡប់មកញោមញាតិជាម្ចាស់ដើមបុណ្យនិងបរិស័ទទាំងអស់ចូលរួមកម្មវិធីបុណ្យសូមឲ្យញោមញាតិស្ដាប់ធ្វើទេសនាឲ្យយកទៅគិតមើលទៅឲ្យចម្រើនលូតលាស់ដោយបញ្ញាតាមពាក្យទូលមានព្រានរបស់ព្រានបដៅរបស់ព្រះពុទ្ធនឹងដើម្បីកសាងសេចក្តីសុខសេរីសុខសេរីជោគជ័យយមង្គលដែលញោមញាតិរស់នៅជាមនុស្សកំពុងត្រូវការសេចក្តីសុខសុខសេរីនោះបើហើយនឹងជីវិតចុងក្រោយនឹងទៅកើតជាទេវតាបែបប្រមណាតាមណាញោមណាតម្លៃថ្លៃថ្នូរគឺមិនខំធ្វើល្អទៅទេវតាបែបប្រមឋានសួគ៌គេមិនរួយទេដល់អស់ជីវិតទៅដោយស្វ័យប្រវត្តិចឹងណាបងតែនឹងតែពុទ្ធិកាប្រពន្ធល្អឲ្យតម្លៃមនុស្សបើគ្មានមនុស្សធ្វើល្អទេវតាបែបប្រមក៏អត់មានទេអ្នកមីមីរតនតយ៉ាងខ្ញុំព្រះករុណាសូមបងអនកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រៃគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1ដែលជាកែវដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់បំផុតនឹងរោគកែវអវ័យដតីណាក្នុងលោកនេះយកមកព្រៀបផ្ទឹមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពបាទThank you.
ន្ទាប់អំពីបន្ទនមស្ការនៅប្រជុំ3នៃបរតនត្រ័យដោយបទសង្ខេបខ្លីមកអត្តមាភាពសំចម្រើនពរឯកឧត្តមលោកជំទាវលោកស្រីអ្នកស្រីឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមេមគ្គជនទាំងឡាយដែលមានលោកអុកញ៉ាអានម៉ាឌីនិងលោកជំទាវអឹងស៊ីវកេតព្រមទាំងបុត្រលោកស្រីអានស៊ីថានិងស្វាមីព្រមទាំងបុត្រលោកស្រីអានស៊ីថានិងស្វាមីព្រមទាំងបុត្រនាមឯកឧត្តមលោកជំទាវលោកស្រីដែលអត្តមាភិបាលពីពារណីរៀបរាប់ជំរាបជូនញោមញាតិពុទ្ធបរិស័ទគ្រប់រូបក្នុងកាលឥឡូវនេះគឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះអាយដាមលោកជំទាវលោកស្រីជាបុត្រធីតានៃឧបាសិកាឆាយស៊ីវគីមបូដែលត្រូវជាមេតាលោកមានចន្ទមេយុរស់នៅជាមួយនឹងកូនចៅប្រុសស្រីរបស់លោកទាំងអស់អបាសិកាឆាយស៊ីវគីមមានចន្ទមេយុពោច្រើនដូចជាង70ហើយអូប្រហែល79ហើយចូលរេចូលដល់វ័យទី3ហើយរូបរាងកាយកម្លាំងពលំរបស់បាសិកាក៏ថមថយពោកម្លាំងក៏តែកស្មារតីក៏តែកវិញ្ញាណនឹងក៏ទូទន់ទៅនឹងជាលក្ខណៈធัวដែលក្របសង្កត់នៅលើជីវិតសពសត្វលោកទាំងអស់ដោយមានសភាពលក្ខណៈជរាក្រមគ្រានឹងហើយទើបឯកឧត្តមលោកជំទាវលោកស្រីជាបុត្រធីតាទាំងអស់នឹករលឹកឃើញនៅឧបការគុណរបស់លោកជាមេត្តានោះបានរៀបចំជាកម្មវិធីបុណ្យថ្ងៃនេះគឺជាបុណ្យបច្ច័យ4ពិស្ដារនិងចម្រើនពីជន្មមាយុជូនអ្នកម្ដាយមួយចំណែកសម្រាប់លោកដែលមានជន្មមាយុនៅមកចំណែកទៀតគឺអតិសកុសលផលបុណ្យនឹងជូនចំពោះបពការីជនទាំងឡាយដែលមានទាយកអានចែមនឹងជីដូនជីតាញាតិការក្នុងសង្សារវដ្តគ្រប់ទាំងអស់ដែលលោកបានលះលោកនេះទៅកាន់លោកខាងមុខហើយនោះកម្មវិធីបុណ្យនឹងមាន2ផ្នែក
តែមួយផ្នែកគឺធ្វើជាកិច្ចតបស្នងសងគុណអ្នកម្ដាយមានជីវិតរស់នៅមួយផ្នែកទៀតជូនចំពោះបុព្វការីជនដែលលះលោកនេះទៅកាន់លោកបរលោកអស់ហើយហ្នឹងក្នុងកម្មវិធីបុណ្យទាំងពីរនេះលោកអ្នកប្រាជ្ញក្នុងសាសនាលោកបានសម្ដែងថាមួយបុណ្យខែភ្លឺមួយបុណ្យខែងងឹតមានពីរយ៉ាងសួរថាបុណ្យខែភ្លឺនឹងយ៉ាងម៉េចថាបុណ្យខែភ្លឺនឹងគឺជាបុណ្យដែលកូនចៅទាំងអស់ប្ររពធ្វើឡើងដើម្បីជូនចំពោះអ្នកម្ដាយដែលមានជន្មាអាយុរស់នៅក្នុងមនុស្សលោកនេះជាមួយនឹងកូនចៅនឹងឈ្មោះថាបុណ្យខែភ្លឺមិនបានថាបុណ្យខែភ្លឺដូចជាព្រះច័ន្ទនៅថ្ងៃ15កើតមានពន្លឺរស្មីចោលបញ្ចាំងកម្មរស្មីមកលើផែនផសុធានេះឲ្យមនុស្សទាំងឡាយដែលមានភ្នែកជាអាចឃើញរូបអ្វីទាំងឡាយបាននៅជុំវិញខ្លួនរបស់ខ្លួននោះបុណ្យខែភ្លឺនេះគឺធៀបឧបមាដូចជាប្រចាំថ្ងៃ15កើតចឹងពីព្រោះអ្នកម្ដាយក៏មានជន្មាអាយុនៅបុត្រាបុត្រីទាំងអស់គ្នាក៏មានអាយុរស់នៅជាមនុស្សដូចគ្នាកាលណាបើកូនប្រុសកូនស្រីទាំងឡាយបានធ្វើកិច្ចអ្វីជាកិច្ចដែលតបស្នងសងគុណដល់លោកអ្នកមានគុណនោះបានជូននៅបច្ច័យទាំងឡាយ4មានគ្រឿងសម្លៀកបំពាក់មហូបអាហារហើយនឹងទីសេនាសនៈពុក្រេខ្នល់ខ្នើយនឹងថ្នាំដែលសម្រាប់ព្យាបាលរោគនេះនឹងហបច្ច័យ4នឹងប្រជីវិតរបស់សត្វលោកនៅលើផែនដីទាំងអស់ត្រូវតែជាប់ជំពាក់នឹងបច្ច័យ4នេះអត់មានបុគ្គលណាមួយនឹងគេចផុតទេនឹងសារៈសំខាន់ប្រយោជន៍នៃបច្ច័យ4នោះកាលណាបើកូនចៅទាំងគ្រប់រូបទាំងអស់បាននាំនៅបច្ច័យទាំងឡាយ4មកបូជាជូនអ្នកម្ដាយអ្នកម្ដាយក៏ឃើញព្រមមានភ្នែកភ្លឺទីជាក៏នៅលើដែរឃើញកូននាំឲ្យមកជូនក៏ឃើញច្បាស់ប្រកបកើតមានអំណរត្រេកអររីករាយនឹងការគោរពបូជាចំពោះកូនប្រុសស្រីចំពោះគុណនៅបការៈរបស់លោកណាវិសម្រាប់កូនប្រុសស្រីទីក៏ដូចគ្នាមានភ្នែកមានវិជាឃើញលឺដូចគ្នាកាលណាជូនអ្វីទៅអ្នកម្ដាយឃើញក៏ទទួលយកនៅគ្រឿងបូជារបស់កូនចៅនោះកូនចៅក៏បានឃើញលោកជាមេត្តានឹងបានទទួលនៅគ្រឿងបូជាទាំងឡាយរបស់ខ្លួនណាយកទៅប្រើប្រាស់ទៅតាមលក្ខណៈរបស់បច្ច័យទាំង4ហ្នឹងបើគ្រឿងសម្លៀកបំពាក់ឃើញកិច្ចយកទៅស្លៀកដំដំមហូបអាហារឃើញកិច្ចយកទៅបរិភោគ
ដូចជាកន្ទេលក្រែមុំខ្នល់ខ្នាយឃើញកាត់យកទៅប្រើប្រាស់សម្រានសម្រានៅលើទីសេនាសនៈនោះមានលៀនដែលកាត់មានជំងឺរោគាពីតឃើញកាត់ពិសាថ្នាំសម្រាប់ព្យាបាលរោគបំបត្តិរោគគៀនឯកាលឡើងនោះអរិញតឃើញទៅវិញទៅមកទាំងអស់គ្នាអ្នកម្ដាយក៏សប្បាយចិត្តកូនប្រុសកូនស្រីក៏សប្បាយចិត្តរីករាយក្នុងការបូជានិងការទទួលនៅគ្រឿងបូជាអំពីកូនប្រុសកូនស្រីណានេះឈ្មោះថាបុណ្យខែភ្លឺបុណ្យខែភ្លឺនេះលោកអ្នកប្រាជ្ញក្នុងពុទ្ធសាសនាលោកថាបានបុណ្យណាបានបុណ្យបានអានិសង្ឃគ្រប់តែពេលដែរកូនចៅប្រុសស្រីនឹងបូជាជូនដល់លោកអ្នកមានគុណដែលលោកមានជីវិតរស់នៅណាមិនសូមអាយដាមលោកជំទាវនិងញោមញាតពុទ្ធបរិស័ទទាំងឡាយជ្រាបទៅតាមលក្ខណៈនៃពុទ្ធសាសនានោះនិយាយពីបុណ្យខែងងឹតបុណ្យខែងងឹតដូចជាព្រះច័ន្ទនៅពេលរនោចពន្លឺព្រះច័ន្ទចេះតែថយទៅថយទៅតាំងពីថ្ងៃ1រោចរហូតដល់ទៅថ្ងៃខែដាច់15រោចឬ14រោចណាចេះតែអស់នៃមណ្ឌលពន្លឺនឹងទៅក៏ងឹតឈឹងមើលអីអត់ឃើញទេបនខែងងឹតនេះសំដៅទៅលើបុព្វការីជនទាំងឡាយមានជាដូនជាតាញាតិមិត្តទាំងអស់ដែលលោកលះលោកទៅកាន់លោកខាងមុខហើយនឹងយើងអត់ដឹងថាលោកទៅកើតបដិសន្ធិនៅទីណាកន្លែងណាស្រុកណាទីណាភូមិណាអត់ដឹងទេយើងក៏មើលកើតមិនឃើញកើតក៏មិនដែលធ្វើដំណើរមកកាន់ភូមិមកកោគេហដ្ឋានដើម្បីនឹងជួបនឹងកូនប្រុសកូនស្រីឲ្យតំណឹងថាឡូវជាដូនជាតាមីងមីបងប្អូនទាំងអស់លះលោកពីមនុស្សលោកទៅបានទៅឥតនៅទីឋាននេះតែនោះអត់មានទេគេដាច់ពីគ្នាស្រឡះភាគីទាំងពីរមើលគ្នាអត់ឃើញទេនៅថាបនខែងងឹតញោមញាតពុទ្ធបរិស័ទឯដល់លោកជំទាវបច្ចុប្បន្ននេះអ្នកប្រាជ្ញខាងវិទ្យាសាស្ត្រគេបង្កើតគ្រឿងបច្ចេកវិទ្យាទំនើបទំនើបអស្ចារ្យបងសំបីតទូរស័ព្ទសប្ដងនេះມັນធំតែប្រប៉ុនបាតដៃកំរាស់ក៏ប្រប៉ុនបាតដៃទៀតអាចប្រស្រ័យតាកតងរវាងមនុស្សនិងមនុស្សបានមកផែនដីមានសាច់ញាតិនៅទ្វីបអឺរ៉ុបក្តីអាមេរិកក្តីទ្វីបណាក្តីអាចតតងគ្នាបានតាមរយៈគ្រឿងបច្ចេកវិទ្យាទំនើបណាស់វិញមានគ្រឿងគេបង្កើតគ្រឿងបច្ចេកវិទ្យាទំនើបគេឆ្លោះមើលគ្រឿងខាងក្នុងកាយរបស់ពញយើងមានអីអាការៈក្នុងខ្លួនយើងមានពោះវៀនមានក្រពះមានថ្លើមមានប្រមាត់បែបដងទាំងអស់យើងមើលដោយភ្នែកធម្មតាមើលអត់ឃើញទេបបី100ឆ្នាំមុនវិញកាន់តែអត់ឃើញទៀតដល់ឡើយគេបង្កើតគ្រឿងយកមកឆ្លោះ
ឲ្យយើងឃើញគ្រឿងសរីរៈក្នុងរាងកាយយើងឃើញជាស្ដែងទាំងអស់គ្នារមកអានេះក៏អស្ចារ្យឯមានគេបង្កើតគ្រឿងមាយានេះសម្រាប់មើលមេរោគដែលនៅក្នុងឈាមក្នុងទឹកមូតទឹកស្លេស្មយើងមើលមិនឃើញទេប្រាណនៅវាអតិសកម្មប្រាណវាតយល្អិតឆ្មាយើងមើលឲ្យភ្នែកយើងអត់ឃើញទេអ្នកវិទ្យាសាស្ត្រគេបង្កើតគ្រឿងអតិសកម្មតសម្រាប់ឆ្លោះដល់គេយកមកដាក់ឆ្លោះមកឃើញមេរោគល្អិតនោះឃើញរវាមនៅក្នុងឈាមឬក៏ក្នុងទឹកមូតក្នុងលមក់របស់ពញ្ញើងហ្នឹងគេតែគេបកកែយ៉ាងអ្នកវិទ្យាសាស្ត្រប៉ុន្តែបានតែសម្រាប់ការឆ្លោះការទាញយករូបរបស់វត្ថុដែលជាមនុស្សដូចគ្នាទេតែសម្រាប់អ្នកដែលលៀនលោកតែមិនអាចមើលគ្នាឃើញទេធ្វើម៉េចក៏មើលមិនឃើញដែរអូអស់លទ្ធភាពសម្បីតែកូនចៅប្រុសស្រីនឹករលឹកឃើញគុណឧបការៈបើជាកិច្ចតបស្នងសងគុណដូចថ្ងៃនេះនេះអ្នកញាលោកជាទាវកូនចៅទាំងអស់ព្រះជាតិកណានុពទានឧទិសជូនទៅលោកអ្នកដែលលះលោកទៅហើយអានឹងក្រន្តតិចាត់ទេហើយប្រព្រឹត្តទៅតាមមេគារបស់ពុទ្ធសាសនាទេធ្វើហើយឧទិសជូនទៅលោកតែវាអត់ដឹងថាលោកនៅទទួលបានមិនបានអត់ដឹងទេអូអត់ដឹងថាអ្នកក៏នៅទទួលបានមិនបានអត់ដឹងតែបើព្រះសម្មាសម្ពុទ្ធប្រដំបានសម្ដែងថាការដែលកូនចៅសាច់ញាតិសន្តានទាំងអស់ដែលមានជីវិតរស់នៅជាមនុស្សនេះធ្វើបន់ធ្វើកុសលណាមួយឲ្យឧទ្ទិសជូនដល់បុព្វការីជនដែលលះលោកទៅខាងលោកខាងមុខឲ្យព្រះអង្គសម្ដែងថាមិនប្រកាសជាបានទេតែសម្រាប់ជំនឿរបស់យើងដែលមិនបានសិក្សារៀនសូត្រពុទ្ធសាសនានឹងជំនឿតគ្នាមករាប់រមឺនរាប់រយតំណមកហើយជំនឿចាស់ពីមុនមកថាឲ្យតែអតិជូនទៅឧបការីជនដែលលះលោកតែបានទទួលជំនឿថាអញ្ចឹងជំនឿនោះអត់ត្រូវទេបានទេសនាថ្ងៃនេះសំកែឲ្យសំពញ្ញល់ជូនអាយដាំដូចជាទាវលោកលោកស្រីញាតិមិត្តទាំងអស់អានឹងយើងក្រន្តតែស្មានទេហើយមួយយ៉ាងទៀតវាទៅតាមលទ្ធិសាសនាដទៃគេគេជឿថាពិធីឧទ្ទិសកុសលផលបុណ្យជូនដល់បុព្វការីជនលះលោកតែតែឧទ្ទិសទៅអ្នកកណោះបានទទួលគ្រប់តែការឧទ្ទិសឲ្យអានេះក្នុងសាសនាដទៃមានដូចជាសាសនាព្រាហ្មណ៍ជាដើមតែព្រះសម្មាសម្ពុទ្ធលោកថាមិនប្រកាន់ទេជួនក៏បានដល់ជួនក៏បានដល់សំដែងអញ្ចឹងវាសំលើករឿងមួយវាតាកតអញ្ចឹងសំយករឿងទាំងហ្នឹងមកសំដែងបញ្ជាក់ប្រាប់ដើម្បីឲ្យអស់សង្ស័យកាលព្រះសម្មាសម្ពុទ្ធក៏នៅមានព្រាហ្មណ៍ម្នាក់ឈ្មោះជាអនុសរណិព្រាហ្មណ៍ជាអនុសរណិព្រាហ្មណ៍កាន់សាសនាព្រាហ្មណ៍ពោលសម័យហ្នឹងពុទ្ធសាសនាទើបមានពុទ្ធត្រាស់ដឹងឡើងនៅចម្ពោះទ្វីបស្រុកឥណ្ឌាគេកាន់សាសនាព្រាហ្មណ៍ទាំងអស់គ្របដណ្ដប់
លោហតដល់ធ្លាយដល់មកស្រុកខ្មែរយើងនៅទៅទៀតក្នុងគម្ពីរសាសនាព្រាហ្មណ៍នឹងបានពោលថាកូនចៅទាំងឡាយដែលមានជីវិតរស់នៅក្នុងមនុស្សលោកកាលណាធ្វើបុណ្យធ្វើកុសលអតុជឿនបពការីជនបពការីជនរមែងទទួលផលបុណ្យនៅគ្រប់តែការអតិកើតឃើញទ្រឹស្ដីយ៉ាងក្នុងសាសនាព្រាហ្មណ៍វាឃើញតែហេតុតែអីឲ្យច្បាស់លាស់រនអ្នកណាមកពញ្ញុលទាញហេតុផលមកពញ្ញុលវាអត់មានទៀតគ្មានណាពញ្ញុលបានប៉ុន្តែជាអនុសរនៃព្រាហ្មណ៍គាត់មានបញ្ញាគាត់ថាដូចជាវានៅតែសង្ស័យវាមិនជឿវាមិនទាន់ច្បាស់លាស់នឹងបានអីបញ្ជាក់ដល់ពេលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងឡើងល្បីថាប្រពន្ធនឹងមានបញ្ញាខ្លាំងក្លាមិនទឹះទើលទេស្អីក៏ជ្រាបបានដឹងបានទាំងអស់ក្នុងលោកទាំង3នេះទៅ3រឿងអតីតកន្លងហើយក្តីរឿងបច្ចុប្បន្នក្តីអនាគតទៅមុខក្តីទៅសួរអីគេដឹងទាំងអស់មិនដែលថាមិនដឹងទេកណ្ដាសំបីឆ្លៃតាទេចាំតថាគាត់គិតមើលសិនក៏មិនដែលមានដែរនឹងសម្រាប់ពុទ្ធពុទ្ធអញ្ចឹងជាអនុសរនៃព្រាហ្មណ៍គាត់គិតថាថ្ងៃណាមួយបានជួបនឹងប្រពុទ្ធក៏លើកបញ្ហារបស់គាត់ឲ្យគេឆ្ងល់ទទួលសួរប្រពុទ្ធគាត់គុំក្រំចាត់គាត់អញ្ចឹងដល់បែកគាត់មនុស្សតែសង្ស័យវាមិនអស់ចាត់អស់ថ្លើមដែរពេលមួយព្រះសម្មាសម្ពុទ្ធបានពុតដំណើរមកគង់បឋមនៅក្បែរភូមិគាត់ណាដែលជាពូមហាជនដឹងតំណឹងហើយក៏និយាយគ្នាតបពីមិត្តពួយមិត្តមួយទៅគឺវារបីរអោករជួលពេញភូមិថាព្រះសម្មណគោតមចេញចាកសច្ចត្រកូលបានទៅបួសឥឡូវនេះបានត្រាស់ដឹងជាប្រពន្ធដែលមានបញ្ញាខ្លាំងក្លាគ្មានសល់ចម្ពាក់កន្លែងណាទេឥឡូវព្រះអង្គមកគង់នៅក្នុងកន្លែងក្បែរភូមិយើងហើយមហាជនទាំងអស់នាំគ្នាប្រអប់ប្រអើចង់ទៅថ្វាយគុំជួបនឹងប្រពន្ធណាខ្លះតែចង់ទៅឃើញរូបប្រពន្ធយ៉ាងម៉េចរូបរាងប្រពន្ធណាខ្លះតែចង់ទៅស្ដាប់ធ្វើប្រពន្ធលោកសំដែងយ៉ាងម៉េចខ្លះចង់ទៅសួរបញ្ហាដែលខ្លួនឆ្ងល់ដូចជាសោនានិយព្រាមជាដើមណាមហាជនទៅបណ្ដាលគ្នាជាកងជាក្រុមទៅជាអនុសរនៃព្រាហ្មណ៍ក៏គាត់ទៅគេដែរដល់ទៅដល់កាន់សំណាក់ប្រពន្ធទៅជួបហើយក៏ធ្វើសេចក្តីរាក់ទាក់រស់រាយរីករាយពូនពៀតពៀតដែលគួរនឹកគួររលឹកចំពោះប្រពន្ធចាំជួបណាស់ដល់បញ្ចប់សេចក្តីហើយជាអនុសរនៃព្រាហ្មណ៍ក៏លើកបញ្ហាគាត់សួរប្រពន្ធទូលសួរប្រពន្ធមុនគេដែរមកគាត់ថាបបិទ្ធប្រកូនដំដែរចម្រើនតែខ្ញុំព្រះអង្គនេះឈ្មោះជាអនុសរនៃព្រាហ្មណ៍ប្រសម័យប្រពន្ធតកាណាទៅថ្វាយគុំពុទ្ធគេប្រកាសកូនតនាមគេទូលប្រពន្ធហើយប្រពន្ធលោកជ្រាបតែខ្ញុំព្រះអង្គនេះឈ្មោះជាអនុសរនៃព្រាហ្មណ៍ជាមេក្នុងសាសនាព្រាហ្មណ៍ហ្នឹងមិនឃើញទ្រឹស្ដីក្នុងសាសនាព្រាហ្មណ៍ហ្នឹងថាកូនចៅរស់នៅទាំងឡាយហ្នឹងបានធ្វើបុណ្យធ្វើកុសលទាំងឡាយទាំងពួងមានពិធីសែនព្រេនក្តីធ្វើតេកណានុបទានក្តីឧទ្ទិសជូនទៅឧបការីជនដែលលះលោកទៅហើយថាប្រកាសជាបានដល់គ្រប់តែការឧទ្ទិសតើព្រះគោតមដែលចម្រើនយល់យ៉ាងណាដែរសួរពុទ្ធព្រះគោតមយល់យ៉ាងណាដែររឿងបញ្ញាហ្នឹង
បានព្រះសម្មាសម្ពុទ្ធលោកឆ្លើយតមនិលព្រាមកាលកូនចៅប្រុសស្រីដែលអតិកុសលបានផលបុណ្យជូនទៅកាន់ពុព្ភការីជនដែលលះលោកទៅហើយມັນប្រកាសជាបានដល់តែជួនក៏បានដល់ជួនក៏បានដល់អស់សំដែងចឹងដល់អញ្ចឹងជាអនុសរណ៍អ្នកព្រាមក៏ស្ួរតបទៀតបើពេតប្រកួតដល់អ្នកចម្រើនហេតុអីដែលបានដល់ហេតុអីដែលមិនបានដល់ណាមកព្រះអង្គឆ្លើយតែមនីព្រាមតើអ្នកដែលលះលោកទៅកើតក្នុងភូមិដែលគួរទទួលបានបានទៅកើតក្នុងភូមិដែលទទួលបានអត់ទេឆែកប្រតានទៅតាមភូមិបើអ្នកស្លាប់ទៅទៅកើតក្នុងភូមិដែលគួរទទួលបានភូមិដែលគួរទទួលបានអត់ទេឆ្លើយតែអញ្ចឹងចាបើលោកប្អាក់ត្រង់ហ្នឹងសិនសម្ដែងពីភូមិណាដែលគួរទទួលបានភូមិណាដែលមិនគួរទទួលបានបើមេត្តាបេតាពុព្ភការីលោកលៀនលោកទៅកាន់បរៈលោកបើទៅកើតជាទេវតាប្អិនបើព្រមអីអត់បានទាំងអស់បានប៉ុន្តែគេមានបុណ្យគេគ្រប់គ្រាន់ទ្រព្យសម្បត្តិគ្រប់គ្រាន់អស់ហើយវាអត់ខ្វះខាតអីទេអាហ្នឹងមួយអត់បានទេអាបើអាទទួលនិច្ចកម្មទៅមកកើតជាមនុស្សជាងកម្មមិនទាន់ទៅណាទេណាមិនទាន់ទៅសួគ៌មិនទាន់ទៅអាទុគតិអីទេស្លាប់ហើយកើតក្នុងមនុស្សទៅទៀតដែលអារម្មណ៍នេះដែលស្លាប់នេះវានៅជាប់ជំពាក់មនុស្សហ្នឹងកើតពួកហ្នឹងក៏អត់បានការគេអត់ទិញកសលឲ្យទៅក៏អត់ដឹងទេមិនដឹងតែតាមបានដឹងមន្ត្រីអស់យកអត់បានទៅកើតនរកប្រែតដែលឆានទៀតកាន់តែឆ្ងាយទៀតកើតជាដែលឆានគូក៏បីឆ្កែឆ្មាអីហ្នឹងសាច់ញាតិអត់ទិញឲ្យទៅពូនោះមានទៅដឹងអីអត់ដឹងឲ្យតែបានទៅដឹងអត់បានទទួលត្រៃអស់យកអត់បានទេហ្នឹងមួយហ្នឹងទៅកើតនរកនរកគ្រប់ជាន់ទាំងអស់អត់បានប្រសិទ្ធនរកសេចក្តីទុក្ខកវេទនាខ្លាំងណាស់ក្នុងកម្ពីលោកធៀមថាសន្តនរកនេះសំបីទាំងហើមចេញចេញមកក៏យោយតាំងពីដើមឲ្យតែខ្យល់ចេញយោចោលចូលអូយសេចក្តីទុក្ខកវេទនាចាប់ចាក់អំពីផលអាក្រក់កើតឲ្យខ្លួនធ្វើណាស់លោកធៀបថារកឱកាសទំនេរចន្លោះពីសេចក្តីទុកប៉ប៉ិនតែចង់មជុលដេវាមានផងមជុលដែលយើងដេនឹងតូចណាយកទៅចាក់ក្នុងដីចាក់ក្នុងរបស់ហ្នឹងទៅដកមិញគេមានស្នាមរន់ហ្នឹងនឹងនោះថាឲ្យចន្លោះទំនេរមានសេចក្តីសុខតែចង់មជុលអត់មាននរកនោះសំដែងសត្វនរកកូនចៅអតិជូនទៅដល់ឃើញមានសញ្ញាដូចជាភ្លេងបន្ទោដូចភ្លើងទៀនឃើញពេល7 8សញ្ញាភ្លើងពួកសត្វរត់ដឹងថាសាច់ញាតិគេអតិបន់ទៅឲ្យហើយប៉ុន្តែវាអត់មានចិត្តរីករាយនឹងអនុមោទទួលយកបានអត់អត់ទាំងអស់អីប្រែតប្រែតមាន2តណ្ដប់ពូ8ពូ2តណ្ដប់ក្នុងពីតណ្ដប់ពុយប្រែតនោះក
ឃើញលោកសំដែងថាមានប្រែតមកពួកឈ្មោះបរតិតោបជីវកាប្រែតដែលសាមញ្ញយើងធម្មតាគេថាប្រែតទេរោកប្រែតកន្ទុងបៃតាបរតិតោបជីវកាប្រែតភាសាបាលីប្រែតមកខ្មែរថាប្រែតដែលរស់នៅបានដោយសារផលបុណ្យដែលសាច់ញាតិកូនចៅសន្តានព្រៀងលៀនជាមនុស្សគេឧទ្ទិសទៅឲ្យពួកនឹងទទួលបានប្រែតញាតិប្របាទពេញភាសាណាអានឹងពួកប្រតិតោទទួលបានអបណ្ណកម្ពីដតីទៀតឃើញមានប្រែខុបបេបាសិកវន្តប្រែនោះមកពួកនិជាមតនហិកប្រែនោះមកពួកបានឃើញតែបើឃើញច្បាស់ប្រកបទៅប្រតិតោជីវការប្រែប្រកបជាបានញោមញាតិមកបានតែណាទៅកើតប្រមាណ10ភូមិនោះបានតែណាក្រិនតែទេវតា6ជាន់ក្រិនព្រមមានរូប20ជាន់ពួកនឹងអត់ទាំងអស់កើតមនុស្សក៏អត់កើតដេរឆានក៏អត់កើតនរកក៏អត់នឹងប្រពន្ធលោកសំដែងប្រាប់ណាពួកបានដល់តែជាអនុសនណែព្រមក៏សួរដេញដែរបន្តរឿងបញ្ហាកើតគេថាបបិទ្ធប្រកូនដំដែរចម្រើនអញ្ចឹងបុណ្យដែលកូនចៅប្រុសស្រីដែលឧទ្ទិសជូនទៅបុព្វការីជនដែលលះលោកទៅហើយចេះបើអ្នកលះលោកតែមិនបានទទួលទៅបុណ្យនឹងទៅវិញណាក៏សួរជឿអញ្ចឹងមកទៀតអើបើពុនលោកឆ្លើយថាមនព្រមលោកអត់ឆ្លើយត្រង់ទេឆ្លើយជាបញ្ហាចោទធ្វើឲ្យជាអនុសនណែព្រមយល់ខ្លួនឯងធម្មនិលព្រាមអ្នកឯងធ្លាប់មានមិត្តភក្តិសណ្ដានព្រៀងលៀនពីទីឆ្ងាយមកលេងផ្ទះអ្នកឯងទេជាអនុសនព្រាមឆ្លើយធ្លាប់មានប្រកួតដំដែលចម្រើនមានញាតិមិត្តសម្លាញ់គេមកលេងបានលោកសួរធម្មនិលព្រាមចង់ញាតិមិត្តសម្លាញ់តែមកកាន់ផ្ទះអ្នកឯងឯងធ្លាប់មានជូនវត្ថុអ្វីទៅញាតិមិត្តដើមលេងផ្ទះអ្នកឯងទេជាអនុសាវរីយ៍យាយទេជាអនុសនព្រាមឆ្លើយធ្លាប់មានខ្ញុំធ្លាប់ជូនវត្ថុទាំងឡាយទៅញាតិមិត្តដែរមកកាន់គេហឋានខ្ញុំព្រះអង្គបានលោកសួរធម្មនិលព្រាមចុះបញ្ញាមិត្តទាំងអស់ហ្នឹងគេត្រឡប់ទៅវិញគេមិនកាន់យកវត្ថុដែលអ្នកឯងទៅនោះទៅវត្ថុទៅណាបើជាសពព្រះថាបើពេលប្រកួតដំដល់ចិនរានបើគេមិនយកតែរបស់នោះតែខ្ញុំព្រះអង្គថាតើតែហ្នឹងឯងបានថាអឺព្រាមហើយកោទិញបនជូនចំពោះអ្នកដែលលះលោកទៅហើយនោះអ្នកនោះទទួលមិនបានក៏បននៅតែអ្នកដើមបនហ្នឹងឯងអញ្ចឹងហើយអ្នកដើមបនបានបន2បនទី1គឺកតញ្ញូចិត្តកតញ្ញូទី2គឺធ្វើតេកណាប្រទានទៅបានប្រកបដោយកុសលអានេះបាទសម្រាប់អ្នកដែលដើមបនប្ររូបដើមបននៅតែបានតែធ្វើប្រមាណដងបានប៉ុណ្ណឹងអបិនបើសម្រាប់ធ្វើបនខែភ្លឺជូនទៅបានទាំងអស់លោកអ្នកមានគុណឃើញក៏យកទៅប្រើប្រាស់បានទាំងអស់គ្រប់តែការបូជារបស់កូនតែអ្នកលៀនលោតែអត់សង្ឃឹមទេអាត្មាភាពលើកបញ្ហានេះមកសំដែងជូនចង់កុំឲ្យញោមញាតិសង្ឃឹមទៅចាំអញ្ញាតទៅកូនចៅវាធ្វើបនទៅឲ្យនៅម្ចាស់ថ្លៃហើយខកហើយនេះរឿងនេះទៀតមិនឲ្យសំដែងប្រពន្ធលោកសំដែងណាសំដែងប្រាប់ជាអនុសរអ្នកព្រាមច្បាស់លើបើញោមញាតិនៅតែយល់ថា
អ្នករស់គេអត់ទិញបន់ទៅឲ្យបានហ្នឹងចាំបបាក់ធ្វើអីតែខ្លួនឯងសង្ឃឹមតែគេឲ្យហ្នឹងឯងបងឯណែសំដែងច្បាស់លើឲ្យកុំសង្ឃឹមម្ចាស់ថ្លៃធ្វើខ្លួនឯងតែដូចជាម្ចាស់ថ្លៃដូចឯងដល់យឺននេះធ្វើបន់ធ្វើគុណនេះអានេះជាកុសលឲ្យធ្វើខ្លួនឯងឯងជួនអ្នកម្ដាយក៏បានធ្វើខ្លួនឯងនឹងបានបន់បានអាសង្ឃហ្នឹងក៏សម្រាប់ទីពឹងខ្លួនឯងហ្នឹងអាហ្នឹងឯងទីពឹងខ្លួនឯងបើចាំឲ្យកូនឲ្យទិសទៅឲ្យអើយមិនសង្ឃឹមទេបាទនៅក្នុងគម្ពីរពុទ្ធសាសនាអត់សង្ឃឹមទេអាត្មារៀបរាប់មិញហើយបាទអ្នកណាគូបានមកឃើញទេប្រមាណតែ10ភូមិនៅលើយើង20ជាន់អត់ទាំងអស់គេមានសម្បត្តិធ្វើគេគ្រប់គ្រាន់គេមានត្រូវការឲ្យទៀតឲ្យដូចយើងយកប្រាក់អាយងយកប្រាក់កាសត្រឹមតែទៅជូនកាហបដីសែថៃគឺមានមកកណោគេត្រេកអត់ចាំយកអីបើយើងអាគេត្រេកអត់តែអ្នកដែលកំសត់ទូរគាត់ទេបើជាងកាអ្នកកំសត់ទូរគាត់ដូចពួននរកយកវាមិនបានទៅទៀតអាដែលសល់វិបាកផលដែលខ្លួននៅជាមនុស្សធ្វើអាក្រក់វាទៅរេះរាំងទៅទូរអត់បានហ្នឹងឯណេះដោះស្រាយបញ្ហានឹងមួយបើបញ្ហានេះគ្របដណ្ដប់ទូទៅសម្រាប់ពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនាលើកម្ពុជានឹងដោះស្រាយបញ្ហាដែលថាជំនឿថាអតិជូនទៅអ្នកស្ឡាញ់អ្នកស្ឡាប់ទទួលបានខ្លួនអត់ទេណាជំរះឲ្យអត់ឲ្យអត់ថាអត់បានទេព្រោះមានព្រាមមួយឈ្មោះជាអនុសរអ្នកព្រាមមេព្រាមធំទទួលស្គាល់ប្រពុតហើយប្រពុតលោកដោះស្រាយតាមបានទេបានតែអានឹងរឿងមួយនេះថាបនខែងងឹតនោះដោយឯដំអលោកជំទាវកូនចៅអត់ទិសជូនទៅអ្នកស្នាមដល់អាត្មាសំដែងអញ្ចឹងវាអាចធ្លាក់ទឹកចិត្តតាំងឯងនឹកគុណម៉ែអើលះលោកទៅឲ្យខំធ្វើបុណ្យអត់ទិសជូនទៅលោកចុះបើលោកទទួលបានយ៉ាងធ្វើម៉េចទៅវាអាចតូចចិត្តថ្នាក់តចិត្តប៉ុន្តែកុំកើតវាហ៊ូសវិស័យយើងជួយវាបានអ្នកយើងកុំកើតដោយសាច់ញាតិយើងមានជំងឺយើងយកទៅឲ្យពេទ្យព្យាបាលយ៉ាឯងព្យាបាលវាអត់ជាអស់ជីវិតទៅយើងធ្វើមិនអានក្នុងនិស័យអារបស់មនុស្សប៉ុណ្ណឹងឯងយើងបានជួយជ្រុំជ្រែងអស់ហើយតែអ្នកខាងនោះมันអាចរស់នៅបានมันអាចទទួលបានបើយើងគិតថាខ្លួនយើងជាបុគ្គលមានកតញ្ញូនឹងសំជម្រាបចឹងអានឹងដោះឲ្យជ្រះហើយណាស្ដាប់ឲ្យច្បាស់ណាបងថាมันប្រកបជាបានទេតែអ្នកនៅបានក្តីមិនបានក្តីយើងគិតត្រង់យើងដឹងគុណអ្នកឯនោះតែអាត្មាថាម៉ែឪយើងឈឺយើងទៅឲ្យពេទ្យមើលវាមិនមែនជាគ្រប់តែយកទៅទេចុងក្រោយជីវិតអស់ហើយយកទៅឲ្យមិនពេទ្យគ្មានវិធីជួយបានទេប៉ិនយើងអស់ចិត្តព្រោះយើងមិនទុកឲ្យគាត់ស្លាប់ឯសាមិនបានព្យាបាលហ្នឹងអាចតែយើងជួយជ្រុំជ្រែងគាត់អស់មកធ្យោបាយហើយធៀបប្រមាថដោយទូកទូកដែលយើងជិះទៅវាពុកក៏ធ្លុះមកទឹកហូរចូលទឹកហូរចូលគេមិនដែលឲ្យទឹកហូរចូលតែតែពេញទូកលិចតែគេតែងតែបាចទៅឲ្យទឹកអស់តែអស់លទ្ធភាពបាចមិនឈ្នះក៏លិចទៅអានេះធៀបឧបមាបើអញ្ចឹងអាចសំបញ្ជាក់ទៅនេះបនខែភ្លឺបានខំគោរពធម្មបូជានៅបច្ច័យទាំងឡាយ4នឹងជាពោះអ្នកមានគុណដែលកើតរស់នៅសរាប់អ្នកដែលលោកតែវាមិនប្រកបទេហើយកុំឲ្យវាមានវិបដិសារីខាងក្រោយនេះសំជារៀបអញ្ចឹងណាអញ្ចឹងរួយ
អានេះក៏ដោះស្រាយពីរឿងការអតិបនបនខែភ្លឺបនខែងេតអានឹងឲ្យយល់មួយបើឡើយមកវគ្គទៅទៀតមកកថាទៅទៀតនិយាយពីក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងធម៌មានចំនួន 84,000 ធម្មខណ្ឌច្រើនណាស់ឯដំលោកជាទៀងញោមៀតលឺហើយតែធ្វើប្រពន្ធលោកសម្ដែង 84,000 ធម្មខណ្ឌនៅក្នុងគម្ពីរបត្រៃមេដកព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងហើយនេះធម៌របស់លោកតាកតងតែនឹងមនុស្សរស់ទេអត់មានតាកតងអីនឹងខ្មោចទេតើសោះណានឹងរឿងបញ្ញាមួយទៀតដែលយើងយល់ខុសថាម៉េចបានយល់ថាធម៌របស់ពុទ្ធសម្ដែងតាកតងនឹងខ្មោចកាលណាឃើញមនុស្សស្លាប់គេទៅមិនប្រសងមកសូត្រធម៌ឃើញអញ្ចឹងថាលោកសូត្រឲ្យខ្មោចស្ដាប់អត់នេះអានឹងក៏យល់ខុសដែរបាទកុំឲ្យស្លាប់ហើយតិចក៏ស្លាប់មុនស្ដាប់អីមិនបានភ្នែកក៏ទទួលរូបមិនបានច្មោះក្លិនមិនបានដាតទទួលរសជាតិឲ្យបានកាយអណាមនឹងវិញងប់អស់ទៅនេះដែរតន្ត្រឹមវិញ្ញាណជីវិតចេញក្រោយទេងប់អស់គាត់ឈឺស្ដោតទៅសោតមកឲ្យគាត់ឈឺស្ដាប់អើបើសោតឲ្យគាត់ឈឺស្ដាប់បានសោតឲ្យខ្មោចដែរងប់ក៏ស្ដាប់បានដែរនៅតែថាកាយនៅតែវិញ្ញាណចេញចោលដែរអើដូចជាគាត់អស់រឹងស្ដោមែនតើបានអីអានឹងអត់ទេធ្វើអត់ឲ្យសោតហ្នឹងគឺមនុស្សទៅទៅនៃមន្តប្រសងមកសោតសោតឲ្យគឺសោតឲ្យមនុស្សរស់តែស្ដាប់ក្នុងនោះលោកសោតសង្វេជនិយធ្វើអើដូចជាសង្វេជនិយទៅអនិច្ចាវត្តសង្ខារាឧបតវិយធម្មនោបច្ចិត្វានិរជាន្តិទេតាំងសង្ឃឧបសម្បទាប្រែសេចក្តីជាខ្មែរថាសង្ខារទាំងឡាយវាមិនទៀងមែនពេតមានកិរិយាកើតឡើងហើយរមែងវិនិច្ឆ័យទៅវិញជាធម្មតាលុះតែរលត់នៅសង្ខារទាំងឡាយណាទើបបាននៅសេចក្តីសុខគ្រប់យ៉ាងប្រែអត្តន័យភាសាបាលីមកអញ្ចឹងបើនៅកន្លែងខ្លះប្រសងលោកមិនដែលសូត្រប្រែជាខ្មែរទៀតឲ្យស្ដាប់ទៀតហើយកន្លែងខ្លះញោមញាតមិនចូលចិត្តស្ដាប់ប្រែជាខ្មែរស្អប់តែបាលីដឹងថាអីបើបាលីភាសាបាលីភាសាដូចអង់គ្លេសដូចបារាំងជប៉ុនណាភាសាទេណាមកពាក្យទូលមានធឿនរបស់ប្រពន្ធនោះមានអត្តន័យតែកុំឲ្យយើងធ្វើបាបទាំងពួងឲ្យយើងសំកុសលឲ្យយើងដោះខាត់ជំរះចិត្តយើងនេះជាសាសនាប្រពន្ធលោកទូលមានប៉ិនវាជាពាក្យបាលីបានមិនប្រែជាខ្មែរខ្មែរស្ដាប់មិនបានបានប្រសងកន្លែងខ្លះនៅវត្តណាលោកអត់ចូលចិត្តសូត្រប្រែជាខ្មែរទេសូត្រតបល័យញោមញាតស្ដាប់ធឿមកជាវិញមិនទៅយល់អីថាប្រពន្ធលោកថាមិនមកម៉ាត់ហ្នឹងអត់ទេអាហ្នឹងគ្រោះថ្នាក់មួយនឹងមិនកន្លែងខ្លះលោកអត់ដែលប្រែជាខ្មែរឲ្យប្រសពស្ដាប់ទៅអើម៉ាត់ហ្នឹងដល់មិនហ្នឹងលោកគិតថាម៉េចបសកនៃការសាសនាមកជីវិតអត់ទៅដឹងអីពុទ្ធប្រពុតក៏មិនដឹងថាម៉េចប្រធឿមនឹងម៉េចប្រសងម៉េចមិននឹងបែអាត្មានិយាយមិនចេញដល់គិតគិតទៅវាចូលរឿងចាស់ចាស់ដល់អើតើខ្វល់អីម៉ាម៉ាយកទៅសងតែមិនចឹងដែលឮទៅចាស់ចាស់តែនិយាយគាត់ថាអីកុំឲ្យទៅខ្វល់អីម៉ាម៉ាយកទៅសងមកទៅឈឺឆ្អាលស្ដាប់បានក៏ដែរមិនបានក៏ដែរ
ណាស់ល្អដែលអាត្មាសំដែងធ្វើនេះនិយាយជាភាសាខ្មែរនេះសតបល័យទេណាប៉ុន្តែនិយាយបល័យម៉េចឲ្យញោមខ្មែរស្ដាប់បានមកទៅនិយាយបកប្រែដូចរឿងជាណូជាអនុសរណៃព្រាមដែលទទួលសួរប្រពន្ធសតបល័យទេណាសួរសតបល័យទេមានភាសាខ្មែរទេអាត្មាសំដែងនេះប្រែយកពីបល័យនេះមកនិយាយឲ្យខ្មែរស្ដាប់ព្រះសំអយុនចាតាមបានប្រែអត់ទៅដឹងអីទេយល់អីទេអានឹងសំជម្រាបចាគេសូត្រឲ្យមនុស្សរស់តែស្ដាប់កាលណាស្ដាប់ទៅវាកើតសង្វេគសេចក្តីតក់ស្លុតទោះមានមនុស្សស្លាប់នៅមុខដាក់ក្តារនៅមុខផងដល់លោកសូត្រទៅសម្លឹងមើលទៅវាឃើញសំលេងទៅគួរឲ្យសង្វេគរូបស័ក្តិសមគួរឲ្យតក់ស្លុតម្ល៉េះហើយអ្នកដែលស្ដាប់នឹងគិតថាអញក៏ត្រូវស្លាប់ដូចខ្មោចនឹងដែរឃើញណាប៉ុន្តែអញនៅស្លាប់ពីក្រោយតែមុននឹងស្លាប់ត្រូវលះបង់សេចក្តីអាក្រក់ដែលកើតពីកាយវាចាចិត្តនឹងចោលឲ្យអស់សន្សំធ្វើសេចក្តីល្អទៅតាមពាក្យទូលមានព្រមបដៅរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅណាបើមិនឲ្យខ្មោចស្ដាប់ទេអានឹងមួយទៀតដោះស្រាយបញ្ហាដែលវាយល់ខុសណាកាយយល់វាខុសពុទ្ធសាសនាមិនតិតោអញ្ចឹងខ្មោចទេដូចជាធ្វើដែលព្រះអង្គសម្ដែងតិតោងតែនឹងជីវិតមនុស្សទេព្រះអង្គទូលមានអប់រំមនុស្សទេណាស់ធម្មសំបញ្ជាក់អញ្ចឹងដូចជានៅក្នុងកម្ពីបសោត3ដកឈ្មោះកម្ពីទីខៈនៃកាយបដិកវៈព្រះអង្គទ្រង់សម្ដែងធัวទុកឲ្យលោកឪពុកអ្នកម្ដាយសង្គ្រោះកូនរបស់ខ្លួន5យ៉ាងព្រះអង្គសម្ដែងឲ្យកូនសង្គ្រោះមាតាបិតាវិញ5យ៉ាងពុទ្ធបរិលោកបានរៀនមនុស្សរស់តាថាជាឪពុកម្ដាយគេនឹងត្រូវសង្គ្រោះកូនដោយស្ថាន5យ៉ាងបានរៀនយ៉ាងស្រេចបើមាតាបិតាបានយកធ្វើសង្គ្រោះ5យ៉ាងមកសម្បត់សង្គ្រោះកូនបានលោកថាពេញជាមាតាបិតាដែលមានគុណដល់ក្រៃលែងសម្រាប់មកលើកូនអញ្ចឹងគឺសំដែងប្រាប់បានរៀនបើមកអាយដាមលោកជំទាវអលរដាលយន់ដែលដឹងដែរដឹងថាប្រពន្ធលោកបានរៀនម៉ែឪ5យ៉ាងឲ្យសង្គ្រោះអត់ដែលដឹងទេណាស់ដឹងតែវាអាកំបាំងកប់ដល់ចឹងយើងអ្នកកាន់ពុទ្ធសាសនាមានបានយកធ្វើប្រពន្ធឯណាបើមកបដិបត្តិទៅលើមនុស្សដូចគ្នានឹងអត់កូនដូចគ្នាដែលថាឲ្យសង្គ្រោះលោកឪពុកអ្នកម្ដាយនឹង5យ៉ាងទៅវិញទៅមកអត់ដឹងទាំងអស់តែគ្នាអត់បានយកសាសនាពាក្យទូនមានរបស់ពុទ្ធក្នុងនាមយើងជាពុទ្ធបរិស័ទយកមកអនុវត្តសម្រាប់ជីវិតមនុស្សអត់ទេបងឯណែសំលើកយកសង្កហធัวរបស់លោកឪពុកអ្នកម្ដាយនិងកូនមកសម្ដែងប្រាប់ថាតើលោកឪពុកអ្នកម្ដាយពុទ្ធលោកឲ្យសង្គ្រោះជួយកូនប្រុសកូនស្រីរបស់យើងដោយស្ថាន5យ៉ាងហ្នឹងគឺអ្វីខ្លះនឹងសម្ដែងឲ្យបានលឺអញ្ចឹងអានេះវាអាកំបាំងណាស់មេត្តាបិតាកបីសង្គ្រោះហ្នឹងបល័យថាសង្កហប្រែជាខ្មែរថាជួយឲ្យជួយដល់កូនរបស់ខ្លួនទី1មេត្តាបិតាត្រូវអប់រំណែនាំកូនប្រុសស្រីរបស់ខ្លួន
ឲ្យធ្វើល្អដោយកាយដោយវាចាដោយចិត្តដេកដើរឈុំអង្គុយអនិច្ចស្ដីឲ្យសភាពរៀបរយទន់ភ្លន់ទៅតាមប្រពៃណីសម្រាប់ធ្នាប់របស់ជាតិយ៉ាងណានឹងទី1ហ៎ឃើញកូនដើរដេកឈោមចងេញចងាងវាមិនសមរម្យវាមិនទាន់បានណានាំកូនឲ្យធ្វើល្អអាទី1ណែនណាកូនអើយត្រូវអង្គុយបែបនេះឈោមបែបនេះនិយាយបែបនេះអាប្រាប់ថាអញ្ចឹងភាសាចេះបាទចេះចាំងអត់ថានាំឲ្យតាំងនៅក្នុងសេចក្តីល្អសង្គ្រោះទី2ហាមមិនឲ្យកូនឃើញកូនធ្វើអំពើអាក្រក់ហាមប្រាមកូនថាអំពើនេះកុំធ្វើកូនវាល្អទេអ្នកស្រុកអ្នកភូមិគេឃើញហើយគេដៀលដល់ម៉ែដល់ឪយាយយើងប្រាប់កូនហើយពីដែលដើរឈោមអង្គុយវាមិនស្អាតល្អនិយាយឯងអញមឹងអីអាមេអីណាវាអត់ល្អទេអានឹងគេថាវាគ្មានសុភាពរាបសារហ្នឹងឲ្យចេះបញ្ញត្តិថាយើងត្រូវនិយាយចេះបាទចេះចាស់ចេះខ្ញុំចេះណែនាំនោះពីព្រោះពពុតលោកបានប្រាប់ម៉ែឪមួយទៀតថាម៉ែឪនឹងជាគ្រូទី1របស់កូនពពុតលោកប្រាប់ចឹងម៉ែឪជាគ្រូទី1របស់កូនពពាចាយើងអ្នកកាន់សាសនាដែលទៅដឹងថាពពុតថាយើងគ្រូទី1បង្រៀនកូនអត់ទាំងដឹងភិក្ខីទាំងពីរអត់ដឹងអស់កូនក៏មិនដឹងថាម៉ែឪគ្រូអញម៉ែឪមិនដឹងថាអញគ្រូបង្រៀនកូនអត់ដឹងទាំងអស់យើងមើលអ្នកកាន់ពុទ្ធសាសនាមានដឹងអីទាំងអស់បានលោកឲ្យយើងជួយកូនហ្នឹងទី2ហ្នឹងហាមកូនមិនឲ្យធ្វើអីអាក្រក់ទេសង្គ្រោះទី3កាលណាកូនចម្រើនវិវឌ្ឍនាការលមុំទទួលការរៀនសូត្របានក៏3ឆ្នាំកូនទៅកាន់សាលារៀនឲ្យចូលរៀនពីបុរាណគេទៅដាក់វត្តបច្ចុប្បន្នហ្នឹងរដ្ឋាភិបាលរាជរដ្ឋាភិបាលគ្រប់ប្រទេសជាតិគេបង្កើតសាលារៀនតាមភូមិតាមស្រុកវាមានបបោឲ្យនាំទៅចូលសាលារៀនដើម្បីឲ្យសិក្សារៀនសូត្រអក្សរសិល្ប៍វិជ្ជានឹងសំខាន់ជាងអីទាំងអស់នឹងសំអាយរំលើជំទាវញោមញាតអាយុទាំងអស់មិនឲ្យយើងតើតែមានបញ្ញាបានមានទ្រព្យមានសម្បត្តិមានយសមានស័ក្តិមានសេចក្តីសុខដោយសារបញ្ញាយើងកើតមកមានពូនបញ្ញាស្រេចមកក្រឹបមកក្រឹបមកមិនដូចគោក្របីដេរចានអត់មានបញ្ញាទេតែយើងមនុស្សមានបញ្ញាតែបញ្ញារបស់យើងបើយើងមិនបានសិក្សារៀនសូត្រអក្សរសិល្ប៍វិជ្ជាបញ្ញាយើងអត់រីកទេអត់រីកចម្រើនទេញោមញាតមើលយើងកើតនៅក្នុងទីក្រុងខ្លះគ្នាកើតនៅតាមស្រុកស្រែជនបទលំនៅស្រុកក្រៅកើតថ្ងៃខែជាមួយតែគ្នាយើងបានរៀនយើងមានបញ្ញាចេះដឹងជ្រៅជ្រះគ្នាអ្នកស្រុកស្រែអត់បានរៀនអត់ចេះដឹងធៀបគ្នាអត់បានទេមនុស្សកើតថ្ងៃខែតែសកលគ្នាមួយនៅក្រុងរៀនសូត្រអានៅព្រៃអត់ចេះអានឹងបានន័យថាការសិក្សារៀនសូត្រអក្សរសិល្ប៍វិជ្ជាមកពង្រីកបញ្ញាយើងឲ្យរីកធំឡើងបញ្ញាគឺយើងយល់ដឹងខុសត្រូវអក្រក់ល្អខ្ពស់ទាបសុខទុក្ខខាតចំណេញអីមិននឹងបញ្ញាតែអត់បញ្ញាអត់ធ្វើអីកើតទេ
នឹងបានសំខាន់ណាស់ត្រូវឲ្យទៅរៀនសូត្រដើម្បីនឹងចម្រើនលូតលាស់បញ្ញាអ្នកញាលោកជំទាវយើងគិតមើលយើងឲ្យកូនយើងទៅរៀនថ្នាក់បឋមទី1ឆ្នាំទី1ចេះអសរអសរអកខទេហើយឆ្នាំទី2វាចេះបន្តិចទៀតឆ្នាំទី3ចេះតែចេះទៅតាមកម្រិតឆ្នាំហ្នឹងរហូតដល់អនុវិទ្យាល័យវិទ្យាល័យបរិញ្ញាបត្រសកលវិទ្យាល័យវិទ្យាល័យដល់អនុនិតគឺនេះបញ្ញាវាកើតតាមលំដាប់អ៊ុំរបស់ថ្នាក់ហ្នឹងនេះគេត្រូវការបញ្ញាបញ្ញានឹងព្រះសម្មាសម្ពុទ្ធបានសម្ដែងថាលំអចំក្រោយគេបំផត់ក្នុងធឿដែលព្រះអង្គសម្ដែងមានសិលសមាធិបញ្ញាសិលលំអមុនគេសមាធិលំអបាត់កណ្ដាលបញ្ញាលំអបាត់ចំចំក្រោយគេជីវិតរបស់មនុស្សរស់នៅជាមនុស្សបើមិនមានបញ្ញាទេជីវិតទុក្ខវេទនាហើយរងទុក្ខវេទនាហើយនេះសំបញ្ជាក់អញ្ចឹងព្រះអង្គលោកសម្ដែងប្រពន្ធលោកសម្ដែងធ្វើប្រាប់ពូភិក្ខុធម្មនិយវិក្ខុទាំងឡាយសត្វទាំងឡាយណាដែលសាបសូន្យចាក់បញ្ញាគឺល្ងង់សត្វទាំងឡាយនោះរមែងរស់នៅជាទុកប្រកបដោយសេចក្តីថ្នាក់ថ្នាក់ប្រកបដោយសេចក្តីក្តៅក្រហាយប្រកបដោយសេចក្តីជាអៀតជាអល់ក្នុងជីវិតរស់នៅសួរថាវាក្តៅក្រហាយថ្នាក់ថ្នាក់មកពីស្អីជាមកវារោទ្រពវាមិនបានបាយក៏បរិភោគមិនគ្រប់ខអាវក៏រោស្លៀកមិនបានផ្ទះក៏នោះអានឹងជីវិតនេះអត់បញ្ញាវាវេទនាក្នុងជីវិតមនុស្សបានលោកថាដល់បែកធ្លាយរាងកាយស្លាប់ទៅប្រកាសចេះទៅកណ្ដាលអបាយភូមិទៀតអត់រួចទោសនេះសេចក្តីល្ងង់ណាមិនលំបាកទៅនឹងមនុស្សទេស្លាប់អីទៅកណ្ដាលអបាយភូមិព្រោះមនុស្សដែលល្ងង់ប្រព្រឹត្តអំពើអាក្រក់ដោយកាយវាចាទាំងអស់អត់មានអីពេលពើល្អអានឹងជាផលវិបាកនឹងមកបញ្ញាសំខាន់ណាក៏លោកឲ្យសង្គ្រោះឲ្យកូនប្រុសកូនស្រីទៅរៀនសូត្រឲ្យមានបញ្ញាឯសំប្រតិបៃបញ្ញានឹងបើអត្ថបាយទៅទៀតក៏វែងឆ្ងាយណាបានអាត្មាសម្លឹងមើលថាអ្នកអញ្ញាលោកជំទាវញោមញាតស្ដាប់មានបញ្ញាដែរអាត្មាសម្លឹងទៅមិនហ្នឹងក៏យល់ហើយក៏យល់បានតែបញ្ញានឹងជាត្រឹមប្រសើរសម្រាប់មនុស្សណាយ៉ាងអានេះសំប្រតិបៃដល់សំប្រតិ4តារោមេដាបេដានេះរោគូសកោឲ្យកូនរោប្តីរោប្រពន្ធឲ្យកូនប្រពៃនេះដូនតាយើងលោកអនុវត្តទៅតាមប្រពន្ធពុទ្ធនិកាប្រពន្ធចាស់ចាស់ដើមកាត់រោគូសកោឲ្យកូនបើប្រពន្ធលោកមិនឲ្យកំមុំកលាស់ដល់រោគូខ្លួនឯងទេអានឹងចាវិញញោមចង់យល់ថាប្រពន្ធនឹងដូចជាគៀបសង្កត់មិនឲ្យកូនប្រុសស្រីគ្មានសេរីគ្មានសួស្តីអីតែងទួចគ្មានសិទ្ធិគ្មានសេរីអីនោះនេះអង្គុយស្ដាប់ថាដែលមិនសូវពេញបត់ជើងធ្វើម៉េចស្រួលរកអីកល់ជើងអីវិញស្រួលអង្គុយមិនក៏បានដែរតែមកឲ្យតែស្រួលមិនចាំបាត់បាត់មកតែទៅផ្លាស់ដូរបើហ្នឹងដូចមិនឲ្យដល់រោគគូសកលខ្លួនឯងទេ
បើសង្ហើយបាត់អស់ហើយណាម៉ែអើមចាំពិបាករកគូឲ្យកូនសង្គមមែនទេមែនទេខ្ញុំភាកច្រើនណាណាអានឹងវប្បធម៌របស់បាឈិមប្រទេសលោកខាងឡៃពោមកពីអឺរ៉ុបមកពីអាមេរិកអីក្របសង្កត់ឥឡូវចូលមករុករាតត្បាតពេញប្រទេសកម្ពុជាយើងហើយអានឹងសម្រាប់ពុទ្ធសាសនាអត់ល្អទេណាចាំអាត្មាអធិប្បាយជំរាបជូនរឿងអីបានប្រពន្ធលោកមិនអោយកំងកឡោះនឹងដល់រកគូខ្លួនឯងព្រោះយុវវ័យយុវវ័យមើលតែមួយជ្រុងអត់បានមើលគ្រប់ជ្រុងមកជ្រុងជ្រុងត្រង់ណាតែមើលអោយតែឃើញរូបរាងល្អអអស្រស់សមរម្យពលសម្បត្តិឲ្យស្អាតអីក៏ជាប់ចិត្តត្រូវចិត្តហើយសម្រេចថាតេតងយកជាគូសកលបានន័យតែមើលតែមួយជ្រុងនេះពីរបីជ្រុងនេះអត់បានមើលស្រាប់មានដាវដាលោកមើលគ្រប់ជ្រុងមើលតាំងពីរូបរាងកញ្ញានឹងស័កសមទេចរិយាមានរយៈល្អអាមានអាកម្រិតបព្វធើត្រឹមត្រូវតែនឹងមើលសម័យខ្លួនអូពីសម័យខ្លួនក៏មើលទៅពុយពងវងសាណាម៉ែអើនឹងជាមនុស្សសប្បុរសមានពុយពងវងតកូលអីល្អទេគិតមើលគ្រប់ជ្រុងដល់កើតមើលឃើញហើយក៏កើតមិនបង្ខំយកកូនទៅចាប់អីទៅការអីទេក៏ដូចជាអល់ប្រាប់តែកូនអើយខ្ញុំម៉ែឃើញកូននេះគេសមរងគាត់អែនទៅមើលណាបើត្រូវចាក់ម៉ែឲ្យទៅតិតងអញវាក្រិនតែប៉ុណ្្នឹងទេអាស្នេហ៍បាត់បង់អស់នឹងធ្វើយ៉ាងណាទេត្រូវកែសម្រួលមកវិញឲ្យបានក្នុងឋានៈយើងជាអ្នកកាន់ពុទ្ធសាសនានោះប៉ុន្តែបើយើងមើលតាមហេតុផលអាចកែមកវិញបានគឺនៅលើលោកឪពុកអ្នកម្ដាយជាគ្រូទី1ហ្នឹងឯងដែលអាចប្រាប់កូនប្រុសកូនស្រីក៏ឲ្យសម្រួលទៅតាមប្រពៃណីទំនៀមទម្លាប់យើងពញ្ញុលហេតុផលឲ្យដឹងតើកូនវាអាចស្ដាប់យើងបានតើអាចយល់ហើយវារៀនសូត្រចេះដឹងដែរអានឹងសំជ្រាបអញ្ចឹងនេះនាំអ្នកគឺមិនកែបានមកវិញបងកែបានមកវិញណាដើម្បីឲ្យម៉ែឪមានតួនាទីរកគូសកលឲ្យកូនបញ្ញាធម៌ថាបានបើមានតាមេតាព្យាយាមបញ្យល់កូនណាប្រាប់ណែនាំកូនអាចកូនស្ដាប់បានយល់ហេតុយល់ផលបើនឹងណាយកុំឲ្យវែងពិស្ដាពេកប៉ណ្ណឹងចោះថ្នាក់ទី4ត្រូវរកគូសកលឲ្យកូនទី5ក៏ចែកត្រឹបមរតកឲ្យចំក្រោយបំផុតមានអីចែកទីបញ្ចប់នឹងប្រពន្ធលោកបញ្រៀនម៉ែអើឲ្យធ្វើអីចឹងចុះកូនវិញលោកឲ្យសង្គ្រោះម៉ែអើទាំងម៉េចវិញតែសង្គ្រោះម៉ែអើថាទី1អញ្ចឹងបីបាច់ថែរសាលោកមកជារៀងក្រំក្រៀមហើយប្រពន្ធលោកប្រាប់ម៉ែឪតាំងពីម៉ែឪនៅក្មេងតាំងពីយើងនៅតូចម្ល៉េះឬក៏តាំងពីយើងមិនតាន់កើតម្ល៉េះលោកថាកូនជាឈើច្រត់របស់ម៉ែឪណាគាត់ឈើច្រត់គ្មានរឿងអីដែលនិយាយបញ្ឆិតបញ្ឈៀងឲ្យបបាក់យកថាកូនជាឈើច្រត់របស់ម៉ែឪ
បើអញ្ចឹងឲ្យម៉ែអរោឈើច្រត់ឲ្យបានច្រើនតែវិញមានឈើច្រត់ឲ្យក្បីថែរសាឈើច្រត់ឲ្យបានស្អាតល្អក្រឹងជាទឿគ្រឿងទុកខ្លួនយើងដល់យើងជារៀនទៅឲ្យកើតនំមកតែកើតហើយយើងជួយកិច្ចការទាំងអស់ហ្នឹងឯងកោឈើច្រត់មកមានឈើច្រត់ប្រមាណអើមានឈើច្រត់តែ3តែអត់ឈើច្រត់ល្អមិនអីទេ3ហ្នឹងទៅខ្លួនហ្នឹងអើនៅចៅនៅអីទៅទៀតចាំប្រអាយរសាឈើអបរសាឈើច្រត់ឲ្យរឈើច្រត់ឲ្យបានច្រើនផងគឺចិញ្ចែមលោកដែលលោកចាស់ចរិយាឲ្យលោកមានធ្វើអីកើតហើយប្រយ័ត្នគិតអើយបបាក់ចិញ្ចែមម៉ែអើទៅទ្រព្យសម្បត្តិគាត់មានមកក៏នោះអានឹងខុសទៀតទ្រព្យរបស់គាត់ជារបស់គាត់ប្រពន្ធឲ្យយើងចិញ្ចែមគឺយកទ្រព្យយើងនោះទៅចិញ្ចែមគាត់អើតបស្នងគាត់នឹងយើងមានដឹងទេយើងម្នាក់ម្នាក់យើងប្រើប្រាស់សម្ភារៈឧបភោគបរិភោគក៏អស់ប្រមាណដែរតាំងពីកើតរហូតដល់យើងរៀនសូត្រចំណាយរហូតអមមានគូសកលអស់ប្រមាណទៅកូនម្នាក់ហ្នឹងគាត់ប្រមាណអស់ច្រើនណាស់ក៏កណ្ដឹងក៏អស់នឹងប្រមាណតោនហ្នឹងមិលក៏នឹងប្រមាណតោនបើមិលបោសម្ពុតក៏ឲ្យនឹងប្រមាណទ្រព្យសម្បត្តិច្រើនណាស់តែគាត់មិនដែលគិតទេគាត់ណាស់គិតទេចេះតែញ៉ាំកូនគាត់ហ្នឹងអត់ដែលគិតថាអស់ថាខាតចំណេញអីទេអានឹងបានថាឲ្យយើងចិញ្ចឹមក៏មើលលូឡែថែទាំបាយទឹកនំចំណៃអីហ្នឹងគាត់ធ្វើអីកាដាំបាយគាត់អាំក៏អានឹងដល់ពេលឯងយើងសំក្រោះកាត់ប្រពន្ធលោកពន្រៀនទី2ជួយធ្វើកិច្ចការកាន់បើគាត់មានចំបានអីធ្វើអីដឹងប្រាប់បងប្អូនឥឡូវម៉ែពុកក៏ចំបានហ្នឹងនៅតែជួយធ្វើអ្វីដែលកចង់បានឲ្យសម្រេចអានឹងទី2ពុទ្ធរាជជួយធ្វើកិច្ចការណាដែលកចង់បានទី3ថែរសាពូជពងវងត្រកូលរបស់កើតកុំឲ្យធ្លាក់ចុះអាពូជពងវងត្រកូលកើតជាមនុស្សស្អាតបរិសុទ្ធមានសាសនាមានមេត្តាករុណាមានធ្វើទានធ្វើសិលសិលល្អឲ្យពូជអត់ដល់យើងកូនត្រូវថែរក្សាវងត្រកូលលំអានត្រកូលក៏កុំឲ្យធ្លាក់ចុះឬបើយើងមានសមត្ថភាពចឹងក៏អាចធ្វើបានល្អចឹងក៏ព្រោះកូនបច្ចុប្បន្នច្រើនតែចេះដឹងចឹងម៉ែឪម៉ែឪមិនសូវបានរៀនសូត្រមានចំណេះវិជ្ជាខ្ពង់ខ្ពស់ប៉ុណ្ណាទេតែកូនរៀនសូត្រចេះដឹងណាក៏បែកថែរក្សាពូជពងវងត្រកូលឲ្យបានរុងរឿងឧត្តមឧត្តមបីបាយយើងទៅធ្វើវងតកលកាត់ឲ្យថោកទៀងអត់រួចខ្លួននៃពុទ្ធសាសនាបាបទៀតយើងទៅបំផ្លាញសេចក្តីល្អក្នុងតកលអាចិនគេថារសាយីហោរសាយីហោគេឈ្មោះពុយពងនេះណាខ្មែរថារសាកិត្តិយសពុយពងវងសាដូចនេះគេរសាអានឹងទី3ទី4ត្រូវនឹករលឹកពីទូនមានពីប្រដាននឹកអតែងទូនមានតាំងពីក្មេងមកអ្វីដែលមិនល្អក៏ថាកុំធ្វើអ្វីល្អក៏ឲ្យធ្វើចាំឲ្យជាយើងអនុវត្តប្រចាំជីវិតពាក្យទូនមានរបស់គាត់បើប្រឡៃគេហៅសាសនាដែរបើដល់ខ្មែរថាពាក្យទូនមានណែនណា
ក៏របស់គាត់ត្រូវចងចាំអនុវត្តបានហើយនឹងអាចយកពាក្យទូលមកគាត់នោះទៅអប់រំកូនចៅយើងតទៀត4សង្គ្រោះពេលដែលគាត់មានជីវិតរស់នៅដល់អាចំក្រោយទី5កាលបើលោកលះលោកទៅកាន់បរៈលោកខាងមុខឯងក៏បីធ្វើកុសលផលបុណ្យអត់ទៅជូនទៅគាត់ឲ្យបានញឹកញយនេះអាចំក្រោយណាមិនមែនថាម៉ែអើងាប់ដល់យឹមបោកខ្លួនតែមកពេលទៅយកទៅដុតអស់ហើយនៅឆ្អឹងណាហើយទៅបញ្ចុះយកទៅអាយក៏ភ្លេចមួយឆ្នាំទៅដល់ពីរដងព្រឹកថ្ងៃខ្ញុំមិនទៅម្ដងចូលឆ្នាំខែចែទៅម្ដង365ថ្ងៃទៅតែមកព្រឹកពីរដងបានមួយថ្ងៃអានឹងអត់ទេអត់ទេប្រពន្ធលោកអាបុរាណខ្មែរថាម្ដាយគិតកូនដូចត្រីជាងវ៉ាប្រដេញកូនគិតម្ដាយវិញដូចព្រះប្រែក្រោយនេះបញ្ញាម៉ែគិតកូនដូចត្រីជាងវ៉ាប្រដេញព្រៀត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 ក្នុងទឹកអាបញ្ញាអាបញ្ញាភ្លេចអាខ្លួនឯងមានកូនស្រឡាញ់កូនឯងលើកតែទូលអត់បានឃើញថាម៉ែអញស្រឡាញ់អញយ៉ាងដែរទេបើវាខ្វះបញ្ញាអានឹងឯងបើជារឿងមួយសំខាន់បំផុតសម្រាប់កូននេះបើជាងការម៉ែអើរត់នៅអាចបានគិតថាម៉ែងាប់ទៅនឹកឃើញមានវិបដិសារីដែលកាត់សោកគណិតកម្មក្នុងចិត្តនោះអត់បាត់តែវិបដិសារីតែនឹកឃើញមានវិបដិសារីវិញមានផ្លូវអីទៀតមិនដឹងជាម៉ែទៅណាមើលគ្នាមិនឃើញបើហ្នឹងក៏គិតអកតទៅខ្លួនឯងនឹងប្រពន្ធលោកពន្រៀនពន្រៀនឲ្យសង្គ្រោះគ្នាសំបីតប្តីប្រពន្ធក៏លោកពន្រៀនដែរប្តីសង្គ្រោះប្រពន្ធ5យ៉ាងប្រពន្ធសង្គ្រោះប្តី5យ៉ាងអានៅនឹងប៉ុន្តែប្តីប្រពន្ធណាដែលបានទៅរៀនច្បាប់ពីប្រពន្ធយកមកសង្គ្រោះគ្នានេះរកអត់ទេសោះប៉ុន្តែបានសម្ដែងទេពីរឿងប្តីប្រពន្ធសង្គ្រោះនេះឯសម្ដែងទៅពីរឿងម៉ែឪនិងកូននេះដែលជាតាកតងគ្នានោះណោះឯងលោកថាម៉ែអើនឹងមានគុណមកលើកូននឹងច្រើនណាលោកថាអនន្តគុណម្ដាយថាមេតុគុណបល័យឪពុកថាបិតុគុណធម្មតាគាត់បានធ្វើកិច្ចការដល់កម្រលំបាកក្នុងជីវិតគាត់សម្រាប់កូនមួយមួយតស៊ូឪពុកដែរតែគ្នាគុណគាត់ធ្វើសេចក្តីល្អមកលើយើងគេហៅគុណណៃយើងបានបើយើងមានអាយុជីវិតរស់រៀនមានជីវិតបានសុខសប្បាយគាត់ជួយទំនុកអំរងយើងតើយើងមានចំណេះចេះដឹងអស់អាហ្នឹងគុណបើមិនមានលោកជួយបើមិនមានលោកជួយទំនុកបំរុងទេក៏វាមិនបានចម្រើនលូតលាស់ដែរព្រោះលោកមានធ្វើសុខអាហ្នឹងគេហៅគុណលោកជាបីបាច់ថែរក្សាអើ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 អ្នកបញ្ញាអើលោកជាទៀវអើលោកយើងគិតមើលមកកូនមួយមួយរសាបបណ្ណាទៅតាមពេតរសាតាំងពីនៅក្នុងគឺម្ល៉េះដល់ប្រសូតចាក់គឺអមាយក៏លំបាកយ៉ាងត្រៃលើបីបាច់ថែរសាថ្នាក់ថ្នមនឹងតម្រឹមនឹងបានលេងចោលពីខ្លួនឲ្យលឿនពីខ្លួន4 5ឆ្នាំ3 4 5ទៅណាស់នៅតែ3ត្រោពោកំពីទៅចិត្តតែជានិច
គេនេះអត់កូនទៅណាគេដើបងបោយមានដៃបងបោយម៉ែមានកូនគ្មានដៃបងបោយលវតអោកំពីកូនហ្នឹងណាគាត់តស៊ូយ៉ាងម៉េចវិញគាត់ចិញ្ចឹមយើងហើយនឹងយើងចិញ្ចឹមកូនយើងស្ងាត់ខុសគ្នាណាអាយើងចិញ្ចឹមកូនយើងស្ងាត់មានសម្ភារៈគេបង្កើតមកគាត់កាន់តែកន្តោបយកមកប្រើដោះវិញចោលមានរទេះមានអីរុញទៅណាណាគាត់កាត់ចិញ្ចឹមយើងអត់ទេណាគ្មានកន្តោបទេឯសម្ពុតសោសម្ពុតទេឯយកមកគ្របបិទបាំងរាងកាយយើងប្រឡាក់មូតប្រឡាក់ល្មក់ក៏យកទៅគក់ទៅបោកប្រឡាក់ពេញតែដៃក៏យកទៅហាលយកមកប្រើទៀតនេះសម័យកាលគ្មានក្រែគ្មានរទេះរុញណាតែទៅណាមានដើម្បីត្រោពោគំពីអោបណាអានឹងនិយាយពីវីរភាពដែលគាត់តស៊ូចិញ្ចឹមកូនមួយមួយនឹងលំបាកយ៉ាងក្រៃលែងជាទីបំផុតក៏រឹងម្យ៉ាងទៀតម៉ោង3ហើយម៉ោង3ជិះកន្លែងតែតែទៀតណាអើតែតែទៀតឬចង់ឲ្យចាំអាចចាំងាយទេបើចាំទេទៀតយ៉ាប់បើណាចាំកណាកណាបន្លាចនេះដែលមិនទាន់ចប់ទេបើកៀងជើងប្រែសិនបើមកឆ្ងាយណាចឹង300គីឡូមកតាំងពីម៉ោង7ព្រឹកនោះឆានអាហារថ្ងៃត្រង់តាមផ្លូវណាតស៊ូមកបំពេញបំណងទឹកចិត្តជ្រះថ្លារបស់ញោមញាតបរិស័ទគឺសង្ឃាបច្ចាំមកប្រាប់ពីពុទ្ធសាសនាតែពុទ្ធសាសនាពុទ្ធมันតាកតោងខ្មោចទេតាកតោងទៅនមនុស្សទេចាំមកប្រាប់អញ្ចឹងឲ្យដឹងអញ្ចឹងព្រោះញោមញាតយល់ថាពុទ្ធសាសនាមានប្រយោជន៍ទៅនមខ្មោចវាអស់ប្រាជ្ញាសាសនាបាននៅវាមិនសអត់ចេះតែខំតដមកឲ្យតហើយចេះតមកហើយបើមិនហៅមិននឹងមកនិយាយឲ្យស្ដាប់ម៉េចបើហៅមកបានមានពេលនិយាយឲ្យស្ដាប់ឥឡូវប្រាប់រឿងចំណុចមួយទៀតដែលប្រពន្ធលោកសំដែងសាសនាដតីទៀតគេមិនឲ្យតម្លៃទេណាម៉ែឪគ្រប់សាសនាគេឲ្យតម្លៃតែទេវតាព្រះអិនប្រព្រំណាទេម៉ែឪអត់ឲ្យតម្លៃទេគេតែចាំឲ្យតម្លៃអីមនុស្សសត្វលោកដីទឹកភ្លើងខ្យល់អីព្រះបង្កើតដល់ទាំងអស់ហ្នឹងដឹងថាគុណព្រះបានណាចាំគុណគុណវិមាយអត់តែប្រពន្ធបដិសេធអត់ទទួលស្គាល់ទេថាព្រះបង្កើតក្រណថាតែមិនដាច់គេអាណាកើតពីព្រះឃើញតែកូនកើតពីម៉ែឪបានប្រពន្ធថាម៉ែឪហ្នឹងជាព្រះរបស់កូនណាអើលើកថាម៉ែឪហ្នឹងកូនព្រះរបស់កូនហើយលោកលើកតម្កើងម៉ែឪម៉េចម៉ែឪប្រពន្ធលោកឲ្យតាំងនាមឲ្យ4ឈ្មោះ4ទី1ឈ្មោះពពាកទេវាទី2ឈ្មោះពពាចាទី3ឈ្មោះព្រះព្រំទី4ឈ្មោះអាហុណយោឥឡូវស្រាយពាក្យនឹងសពល័យទាំងអស់មកលោកថាពពាកទេវាម៉ែឪនឹងជាទេវតាដែលរសារកូនមុនគេទាំងអស់ពពាកខាងដើមរាសាឋានៈថ្នមកូននៅលោកទុកម៉ែឪដូចជាទេវតាព្រោះទេវតាជាមនុស្សព្រោះដែលមានសិលធម៌ល្អការចិញ្ចឹមថែរក្សាកូនប្រកបដោយមេត្តាករណាធម៌ហ្នឹងគេសិលធម៌ឋានៈថ្នមទីបំផុតអរិយមេត្តាបេតាដែលជាទេវតានេះមិនបាច់ចាំកូនសំបានស្រន់ពួងសំអីទេជាសេចក្តីពេត
ឃើញកូនចម្រើនលូតលាស់ឡើងអាយុប៉ុណ្ណាត្រូវការអីគាត់យករបស់គាត់តម្រូវតាមអាយុរបស់កូនដែលត្រូវកូនប៉ុណ្ណាត្រូវការអីគាត់ឲ្យមិនបបាក់បន់ស្រន់ពូងសូមទេទេវតាខាងដើមជួយយ៉ាងដូចណោះឯងអាហ្នឹងទី1ទី2មាតាបិតាជាគ្រូទី1គ្រូទី1បានអធិប្បាយមិនតែអើប្រាប់កាត់បង្ហាត់បង្រៀនយើងឲ្យចេះដឹងអីទាំងអស់ពោដេកដើរឆោអង្គុយនិយាយស្ដីអីស្គាល់រូបជុំវិញខ្លួនបានស្គាល់អីទាំងអស់គ្រូទី1អញប្រាប់យើងតើកូនអើយនៅសត្វគោនៅក្របីនោះមិននោះទៀតកាត់បង្រៀនណាបើយើងមានដឹងថាគ្រូយើងយ៉ាងចេះពីគ្រូនៅណាអត់ណ៎ណាគ្រូទី1ទី3ព្រះព្រំម៉ែឪលោកមានធ្វើ4យ៉ាងដោយព្រះព្រំនៅក្នុងឋានព្រំណាពួកព្រំក្នុងឋានព្រំមានធ្វើ4យ៉ាងមេត្តាករុណាមុទិតាបេក្ខាធ្វើ4យ៉ាងនឹងជាធ្វើដែលព្រំត្រូវរក្សាយ៉ាងម៉ឹងម៉ាត់អាយអន្តរាយធ្លាក់ធ្លានណាមួយព្រំអត់បាននៅក្នុងឋានព្រំតែត្រូវចុតតិចចុះពីព្រំមកធ្វើ4យ៉ាងណាครับព្រំវិហារធ្វើធ្វើនឹងដូចជាផ្ទះរបស់ព្រំស្នាក់នៅក្នុងនោះអាទី1មេត្តាមេត្តាបាលីប្រែជាខ្មែរថាស្រឡាញ់ម៉ែឪក៏ស្រឡាញ់កូនប្រុសកូនស្រីនឹងយ៉ាងក្រៃលែងរោទីបំផុតទីធៀបផ្ទឹមមិនបានទេថាម៉ែឪស្រឡាញ់កូនប៉ុណ្ណាអត់មាននិយាយប្រមាណធៀបអាម៉ែឪស្រឡាញ់កូនចម្ងាយប៉ុណ្ណាឲ្យទីព្រៀបអើយម៉ែឪស្រឡាញ់កូនតងុំប៉ុណ្ណាអត់មានប៉ុន្តែមានការធៀបឧបមាឲ្យស្ដាប់មាយាថាម៉ែឪស្រឡាញ់កូនមេត្តានឹងដូចបបោមិនថ្មីយើងមកយើងមានបបោមិនថ្មីគ្រប់តែគ្នាធម្មតាបបោមិនថ្មីយើងនៅជាប់គៀបគ្នាអត់ដែលឃ្លាតពីគ្នាទេណាមិនដែលគៀបអត់ដែលឃ្លាតពីគ្នាទេយ៉ាងណាមិញមាតាបិតាស្រឡាញ់យើងកូនទុកដូចជាថ្មីមាតាបិតាទុកដូចជាបបោមាត់បុតបੰការពីថ្មីទាំងអស់អានឹងមេត្តាស្រឡាញ់ប៉ុន្តែយើងមានអត់ដឹងថាម៉ែឪស្រឡាញ់ខ្លួនប៉ុណ្ណឹងអ្នកបានទេដឹងថាអញស្រឡាញ់គូសំសាអញប្តីប្រពន្ធអញអូស្រានឹងដឹងសំគាល់ថាដឹងប៉ុន្តែបើធៀបការស្រឡាញ់ម៉ែម៉ែឪមកលើកូនអញគ្រូយើងស្រឡាញ់គូសំសាយើងខុសគ្នាណាម៉ែឪស្រឡាញ់កូនមានស្ថិរភាពមិនចេះផ្លាស់ប្ដូរទេអត់ចេះអស់អត់ចេះរលាស់បាត់បង់តណាទេស្រឡាញ់តែសម្រាប់គូសំសាយើងមិនប្រកាសទេបងសម្រាប់អាត្មាអាត្មាប្រើភាសាទៅហើយថាគូសង្សារដែលស្រឡាញ់គ្នានេះมันប្រកបទេអាត្មាថាស្រឡាញ់បណ្ដោះអាសន្ននេះយកពាក្យបណ្ដោះអាសន្នមកប្រើមិនមកថាបណ្ដោះអាសន្នចឹងណាខ្លះរៀបចំសំគុំនៅជាមួយគ្នាមានកូនមួយកូនពីរក៏បាក់មេឃរះធៀងចែកផ្លូវណាទៅអាហ្នឹងហើយថាបណ្ដោះអាសន្នមករយៈហ្នឹងយកអត់មានស្ថិរភាពទេណោចាំឃើញចាស់ចាស់ណាចាស់ចាស់អាយុ70 80ឃើញនៅតែកដឹកដៃគ្នាមានស្ថិរភាពមកគាត់អត់ដូចអ្នកម្ដាយរបស់ពញយើងគាត់បាក់បែកគ្នានេះសារមួយងប់មួយរស់ទេបើសិនណាជាកំណប់របស់គាត់នៅជាមួយតែគ្នាហើយមានស្ថិរភាពចា
អានឹងនិយាយពីមេត្តារោគប្រមាណបានករណាធ្វើទី2កិត្តស្រឡាញ់កូនប្រុសប្រសិទ្ធក៏រោគអាវេងមកធៀបអានឹងសក្តីអណិតអសោកករណាប្រែថាអណិតអសោកូនណាឃើញកូនមានអិរិយាឲ្យតែផ្លែស្ទុះទៅមើលកូនព្រាមសំបីដាក់កូនឲ្យដេកតែផ្ងាអញ្ចឹងយើថាអើយទៅលើកបង្ហើបឲ្យកូនក្តៅខ្នងលៀបទឹកឲ្យផ្លុំបក់តែពីសម័យអានេះអណិតមេត្តាឃើញកូនមានលក្ខណៈអីខុសប្រក្តីភ័យស្លន់ស្លោរត់រោពេតរោមកបណ្ណរុកអរណតាអស់ឲ្យខ្លាចកូនមានជំងឺធ្ងន់នឹងនិយាយពីករណាអណិតអសោណាទី3ឧបេកទី3មុទិតាត្រេកអររីករាយសប្បាយតាមដែលកូនចម្រើនលូតលាស់វិវឌ្ឍនាការល្អកូនរៀនសូត្របានចំណេះវិជ្ជាខ្ពង់ខ្ពស់ផងអស្ដាប់បង្គាប់ម៉ែឪផងមិនដែលធ្វើអីឲ្យខ្នឹកខ្នងមានរូបរាងកាយក៏ស្អាតស្រស់ផងក៏ស្រឡាញ់ពេញចិត្តករុណាគឺត្រេកអររីករាយទៅតាមការចម្រើនលូតលាស់របស់កូននោះតែក៏មិនដែលប្រាប់កូនណែមិនដែលប្រាប់កូនអើយម៉ែនឹងពេញចិត្តត្រេកអររីករាយស្រឡាញ់កូនណាក៏អីនិយាយគេលាក់ទុកតែក្នុងចិត្តបើកូនអត់ដឹងទេអានឹងនិយាយពីមុទិតាធ្វើត្រេកអររីករាយជើងកាក៏អង្គុយជិតប្តីប្រពន្ធក៏តំណេមបានធ្វើការអង្គុយអែបអែបឃើញកូនរៀបចំខ្លួនតាក៏តាមមើលចែកចេញផុតរបងផ្ទះកូនមកវិញមើលតែចូលដល់ផ្ទះអាចារ្យកាក៏សិបប្តីប្រពន្ធក៏ថាម៉ែពុកអើកូនយើងស្អាតហើយនៅសំរុំរូបរាងអីក៏ល្អពើអសបាវិញនិយាយសរសើរពីសម្រស់សម្ពស់លំអនៃកូនរបស់គាត់កូនអត់ដឹងណែអានេះកៅមុទិតាធឿនបានទី4ឧបេក្ខាកាលណាកូនប្រុសកូនស្រីមានគូមានសកលមានសមត្ថភាពគិតចិត្តនៅស្មើកណ្ដាលហើយនឹកសង្ឃឹមថាកូនអញមានសមត្ថភាពគ្រប់គ្រាន់គេអាចថែរក្សាគូស្វាមីភរិយាគេបានមិនភ័យព្រួយគេគិតចិត្តនៅកណ្ដាលហ្នឹងគេព្រមវិហារធឿន4អត់ដែលមានមកលើកូននឹងស្មើនឹងព្រះព្រំនៅក្នុងឋានព្រំឈ្មោះទី4មេដាមេដាឈ្មោះអាហុណាយោអាហុណាយោនឹងមាននៅក្នុងសង្ឃគុណសុបដិបណ្ណោអាហុណាយោអាព្រះអង្គអាព្រះអង្គគួរទទួលនៅគ្រឹះចតុបច្ច័យហ្នឹងមកទទួលនៅចតុបច្ច័យដែលបុគ្គលអតិសចំពោះមានសិលហើយបងអូនចូលមកបូជាម៉ែឲ្យជាព្រះអរហន្តពុទ្ធលោកប្រាប់ពេលម៉ែឲ្យជាព្រះទី1របស់កូនទៀតពុទ្ធព្រះទី2នេះលោកទម្លាក់ខ្លួនលោកពុទ្ធមកនៅព្រះទី2ម៉ែឲ្យព្រះទី1ឲ្យតម្លៃបើណាយើងគិតមកតើពុទ្ធលោកអាយតម្លៃមនុស្សយ៉ាងណាទៅមិនចឹងលោកពន្រៀនទៀតអាយយើងគោរពបូជាឪពុកម្ដាយយើងលោកទទួលស្គាល់ថាអ្នកនឹងជាកូនរថាគាត់ជាសក្ដិបុណ្យអ្នកដែលចេះគោរពមាតាបិតាដឹងគុណនោះសំដែងតែអញ្ចឹង
ពន្រៀនឲ្យយើងគោរពសំបីមានរបស់គ្រឿងបូជាឲ្យជ្រះថ្លាចង់យកទៅបូជាប្រពន្ធយកទៅប្រគេនព្រះសង្ឃនៅវត្តបើមានដាមិនដានៅកបបីយកទៅបូជាថ្វាយមានព្រះទី1ឲ្យរួចសិនសំយកទៅបូជាប្រពន្ធដែលជាព្រះទី2អើបូជាប្រសងក្រោយប្រពន្ធលោកពន្រៀនតាំងពីបូជាទៀតមិនអោយទៅបូជាជាថ្លាយកទៅថ្វាយប្រពន្ធប្រសងបានទៅបូជាព្រះទី1ក្រោយអរិយអានឹងក៏កែមួយដែរមានអីអាយយកទៅប្រគេនប្រសងឲ្យវត្តម៉ែអើនៅយកទៅបូជាលោកពុកអ្នកម្ដាយមុនសិនសំយកទៅប្រគេនប្រសងតាមក្រោយវិញយកទៅបូជាម៉ែអើទៅដល់ថ្វាយអង្គមលើកជូនអ្នកខ្ញុំជូនលោកពុកអ្នកម្ដាយជឿណាអើកុំឲ្យយកទៅឲ្យដែរទៅដាក់លើតុដល់ម៉ែហើយនៅសំឡោះដាក់ទៅយ៉ាងបសុដូចយកទៅឲ្យឆ្មានោះយកមកទៅឲ្យឆ្មាអត់ទេលុបចេញសំគោរពធ្វើកាយវិការគោរពឲ្យតន់ភ្លន់ទៅទៀតអើយបើធ្វើអញ្ចឹងគេលាកម្ដាយមកក៏សប្បាយចិត្តបងណែនចិត្តអើយតើកូនគេស្គាល់គុណគេចេះគោរពចេះអីជាងការមានភៀវពលឺមិត្តស្នងក៏មកនិយាយពីកូនចៅគេនិយាយកូនគេក៏និយាយអូខ្ញុំកូនខ្ញុំឲ្យតែប្រុសស្រីគេដឹងខ្ញុំណាអបាយនំចំណៃគេថាគេរសាឈឺជាអីគេណាមើអួតអួតប្រាប់អ្នកក្រៅទៀតអួតប្រាប់អ្នកក្រៅរសាកូនណានឹងយ៉ាងណាថាប្រាប់អត់ទេប្រយ័ត្នមើលរំលងហើយប្រយ័ត្នមើលរំលងមកថាឲ្យបូជាព្រះទី1សិនបើរបស់នឹងវាតិចទេបំបែកមិនកើតបាច់យកទៅវត្តទេបូជាព្រះទៅបានប្រពន្ធលោកពន្រៀនតិចទៅលើអាត្មានិយាយថាអាត្មានេះពន្រៀនមែនទេប្រពន្ធអាត្មាថាតាមប្រពន្ធទេណាអញ្ចឹងក៏ស្ដាប់ទៅមិនយល់ថាអាត្មាអ្នកថាអាត្មាថាមែនបើថាតាមប្រពន្ធទេដឹងណាប្រពន្ធលោកបង្កមែនអាត្មាណាប្រពន្ធលោកប្រពន្ធលោកបរិនិព្វានដែរមានមកប្រាប់ឯណាបានអមានតាអាត្មាដែលជាខ្ញុំបំរើលោកណែដែលនាំពាក្យដូចយកមកប្រាប់ខ្ញុំញ៉ាំអានឹងបញ្ជាគេស្ដាប់ទៅស្ដាប់ទៅទៅសើអាត្មាទេណាមិនចេះអាតាមប្រពន្ធមកអមជាចាំអានឹងនិយាយពីព្រះអរហន្តអោណាយោនឹងតែលោកគួរទទួលនៅចតុបច្ច័យនឹងដែលកូនចៅទាំងអស់នោះបង្អន់មកបូជាគឺថាជាបុគ្គលដែលសំនឹងទទួលគ្រឿងនេះយកមកប្រាប់ប្រាប់ហើយជាបុគ្គលដែលទទួលនៅការក្រាបសំពះអំពីកូនប្រុសកូនស្រីនឹងទៀតព្រោះលោកបញ្ជាច្បាស់នៅរួចក្នុងតោក្នុងពុទ្ធសាសនាដែលធ្ងន់ជាងគេបំផុតមាន5សំដែងពីតោទៀតអតោធ្ងន់ទី1អតោធ្ងន់5កោអនន្តរិយកម្មបញ្ចអនន្តរិយកម្មធ្ងន់បំផុតទី1មេតុឃាតកូនសម្លាប់ម៉ែទី2បេតុឃាតកូនសម្លាប់ឪទី3អរហន្តឃាតមនុស្សសម្លាប់ព្រះអរហន្តទី4លោហិតបាត់មនុស្សចោលនឹងដុំថ្មនឹងដបងឲ្យគប់ទៅឲ្យប្រពន្ធនឹងត្រូវពុះពងរងឈាមហ្នឹងក្រិនមានឈាមចេញមកស្មានតរុយមួយស៊ីឆ្អែកបុគ្គលនឹងត្រូវអនន្តរិយកម្មទៅហើយទី5បំបែក
សង្ឃបំបែកវងព្រះសង្ឃឲ្យទើសតែបែកបាក់មេឆ្លោះដូចជាពួកក្រុម5នឹងទូអនន្តរយកម្មបានជាអាត្មាលើកពីអនន្តរយកម្ម5មកស្រេចចង់បញ្ជាក់តែក្នុងនោះមានម៉ែមួយឪមួយទៅទៅទៅចូលរឿងហ្នឹងអានឹងខាងនិព្វាននរោហើយពោចូលទៅនិព្វាននរោងើបមិនរួចទេហ្នឹងទូធ្ងន់ណាស់អានឹងសំជាមរិយប្រចាំបានថាព្រះសម្មាសម្ពុទ្ធលោកបានរៀនតែមនុស្សទេឥឡូវលោកសំដែងពីអានិសង្ឃនៃធ្វើកតញ្ញូរបស់កូនប្រុសកូនស្រីមកលើលោកឪពុកអ្នកម្ដាយទៀតការដែលដឹងគុណបំរើបីបំថ្នាក់ថ្នមទំនុកបំរុងជីវិតឲ្យលោកជាមនុស្សចាស់បានរស់រៀនសុខសប្បាយដោយសារកូនប្រុសស្រីនឹងកោកតញ្ញូបល័យបុគ្គលកតញ្ញូប្រែថាដឹងគុណអ្នកដឹងគុណកតញ្ញូឲ្យមានមកវាទៅកតវេទីតាធ្វើគឺធ្វើតបធ្វើតបគឺញញឹមបីបាច់ថែរក្សាអីសម្បត្តិកាកិរិយាធ្វើតបអាមួយក្រិនតែដឹងគុណទេតែដឹងគុណបានយើងធ្វើតបញញឹមញញឹមបាយទឹកនំចំណីទៅញញឹមគាត់ដឹកកម្មវិធីធ្វើថ្ងៃនេះកតញ្ញូហើយនេះកតវេទីតាធ្វើហើយនេះរៀបចំមានជើងញោមញាតមកច្រើនកកកនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តធ្វើទេសនាប្រគេនផ្ដប្រគេនអីទៀតហ្នឹងដោយសារដឹងគុណហ្នឹងហើយតបគុណហ្នឹងនេះជាធ្វើណោលោកសំដែងថាបុគ្គលណាដែលមានធ្វើកតញ្ញូចំពោះអ្នកមានគុណនោះបើថែបីបាច់ថែរសាហើយលោកមានជីវិតរស់នៅជាមួយខ្លួនថាកូននោះសំណាងព្រះពុទ្ធរតសាថាកូនមានសំណាងប៉ុណ្ណាសមាបានទេវតាមកនៅក្នុងផ្ទះជាមួយណាសមាមានលោកគ្រូសាស្ត្រាចារ្យមកនៅជាមួយសមានឹងបានព្រះព្រំក្នុងឋានព្រំមកនៅជាមួយសមានឹងមានព្រះអរហន្តមកនៅក្នុងផ្ទះនឹងជាមួយបុគ្គល4ពួកនេះទៅនៅកន្លែងតាណាកន្លែងនោះសន្តិភាពឯងមានបីសាច់ពូតណាស់ហ៊ានមកបៀតបៀនទេអានឹងបុគ្គលនោះណាហ្នឹងរួចសម្រាប់បុគ្គលកូនដែលមានធ្វើកតញ្ញូនឹងធ្វើកតញ្ញូនឹងជួយថែរក្សាការពារបុគ្គលដែលកតញ្ញូមិនអោយបុគ្គលមានកតញ្ញូមានជួបអន្តរាយនឹងស្អីទេធ្វើកតញ្ញូបើធៀបនឹងចិនថាហំស្រីបណ្ណហោស៊ីចិនថាតរោដៃមានជីល្អយកខ្មៃម៉ែឲ្យទៅកោះកូនរោស៊ីកើតមានតែពុទ្ធសាសនាថាការដឹងគុណនឹងជាធ្វើកតញ្ញូបងអាចឲ្យកូនរោស៊ីចម្រើនកើតមានទោះបីកូនធ្វើស្រែធ្វើចម្ការចំនួនជួយប្រែធ្វើមន្ត្រីរាជការធ្វើកតញ្ញូជួយត្រត្រង់បុគ្គលនោះមិនឲ្យធ្លាក់ចុះពុទ្ធសំដែងយ៉ាងណាមិនឲ្យជីវិតបុគ្គលធ្លាក់ចុះទេឲ្យចម្រើនលូតលាស់ជានិច្ចធ្វើមន្ត្រីរាជការឡើងបន់ឡើងស័ក្តិជានិច្ចទៅតាមលំដាប់ទេវតាក៏រសាដែរទេវតាមានភូមិទេវតាក្នុងភូមិមនុស្សឃើញបុគ្គលមានកតញ្ញូទេវតាមិនប្រងើយកន្តើយទេឃើញមានពួកសត្រូវពួកពាលណាយកក្នុងចំដើមកបងប្រាថ្នាទេវតាផ្នែកបញ្ជាមិនឲ្យដើរចំអវៀងឲ្យដើរចេញក្នុងកម្ពីក្នុងសំដែងតែអញ្ចឹងតែនឹងបានប្រពន្ធអានអ្នកដែលបានស្រន់ឲ្យទេវតាជួយនឹងប្រពន្ធលោក5ថាបើអ្នកឯងចង់ឲ្យទេវតាជួយជួយខ្លួនឯងមុនបានទេវតាជួយក្រោយប្រពន្ធលោក5តែអញ្ចឹង
ឹងច្បាស់ណាស់បើយើងដឹងគុណមេត្តាបិតាព្រះអរន្យយើងហើយទេវតាលោករសាយើងព្រោះយើងបានធ្វើសេចក្តីល្អខ្លួនឯងអរយើងជាអ្នកធ្វើទានធ្វើសិលល្អធ្វើល្អខ្លួនឯងជួយខ្លួនឯងមុនមិនទេវតាជួយក្រោយអបាយយើងដើរតែលួចដើរតែស៊ីផកាត់ចាក់គេថាហៅទេវតាណាមកជួយមនុស្សអញ្ចឹងណាវាអត់ដំណោបាទអាត្មាទេវតាអត់ទេចិត្តមនុស្សអញ្ចឹងអោដល់អោចិត្តបាទណាមិនចាបបលតានឯងចាំឲ្យទេវតាជួយឲ្យអ្នកឯងជួយខ្លួនឯងមុនជួយខ្លួនឯងមុនគឺធ្វើសេចក្តីល្អមានទានមានសិលមានធ្វើកតញ្ញូមេត្តាបិតាដែរមិនហៅនេះទេវតាមិនបងឯងកន្តាយទេអរុជីវិតជីវិតរបស់កូនប្រុសស្រីនោះរស់នៅជាសុខលោហិតអតិអវសាននៃជីវិតអស់ជីវិតទៅទៅកើតជាទេវតាក្នុងឋានសួគ៌ទៀតមិនដឹងតាមជាណាបើទេវតា6ជាន់ត្រូវទៅនៅនឹងហ្នឹងដែរទៅតាមកម្លាំងធ្វើកតញ្ញូរបស់ខ្លួននឹងព្រះសម្មាសម្ពុទ្ធលោកសំដែងបង្រៀនដល់មនុស្សជាប់ទាក់ទងទៅនឹងជីវិតមនុស្សទេធើរបស់ពុទ្ធឯលោកសំដែងហ្នឹងយ៉ាងប៉ុណ្ណឹងចាបងមកជិត4ដល់ហើយតើតរមរួចដែរចាសោតយាយទៀត4លើសទៀតតើត្រឹមដល់ទៅស្រុកនឹងយប់ស្មានាដែរបើណាមិនបានទៅស្រុកទេតតំណើទៅខ្ញុំពេញវិញស្អែកទៅតកែវបងឯង18ទៅតកែវ19ទៅកាចេះទៅសំពោធវិទ្យុមួយនោះអាបងបានថយក្រោយទេត្រឡប់ទៅណាក៏ចង់សួរតើមានផ្លូវទៅមិនពិបាកទៅក្រោយវិញទេមិនពិបាកត្រឡប់ទៅកំពង់ចាមទេទៅណាបងអារួចចាំអានមិនចាំអានបងចង់ធ្វើទេសនាក្នុងកម្មវិធីបុណ្យបច្ច័យ4ដាពុស្ដានឹងចម្រើនបជនជូនចម្ពោះហើយអ្នកបដាយពលាមបាសិកាឆាយស៊ីគីមហើយនឹងជូនដល់ពុបការីជនដែលលះលោទៅកាន់លោកខាងមុខហើយនោះក៏លមមគួសមតាមការនឹងវិលីហើយតែមុននឹងបញ្ចប់ធ្វើទេសនាថ្ងៃនេះសំជូនពោអ្នកអញ្ញាលោកជំទាវឯកដំយោងាទាំងអស់ឲ្យចម្រើនលូតលាស់ដោយបញ្ញាបញ្ញាដែលលូតលាស់បានន័យថាពុទ្ធសាសនាមិនតេតងក្នុងខ្មោចទេហ្នឹងមួយព្រោះមុនមិញយើងជឿថាពុទ្ធសាសនាតេតងខ្មោចមួយបញ្ញាទី2ការអតិកុសលបន់ទៅអ្នកដែលស្លាប់ហើយมันប្រកាសជាបានគ្រប់ខ្លួនអតិដូចពីមុនយើងយល់ទេហ្នឹងកើតថ្មីហើយនឹងកិរិយាពលដែលសម្ដែងអំពីអកិរិយាសង្គ្រោះរបស់លោកឪពុកអ្នកម្ដាយមកលើកូនកូនសង្គ្រោះលោកឪពុកអ្នកម្ដាយវិញតាមពុទ្ធសាសនាដែលប្រពន្ធលោកសម្ដែងមាននៅក្នុងគម្ពីរប្រសូតបិដកឈ្មោះគម្ពីរទីឃៈនិកាយបដិគ្គវៈសម្ដែងហ្នឹងនឹងសមយោមានជ្រាបហើយនឹងកិរិយាដែលកូនចៅទាំងអស់ត្រូវដឹងថាប្រពន្ធលោកថាមេត្តាបិតាជាទេវតារសារកូនទី1ជាគ្រូទី1ជាប្រព្រំរសារកូនជាព្រះអរហន្តនឹងប្រពន្ធលោកសម្ដែងប្រាប់
ឲ្យដឹងគ្រប់គ្នាទាំងអស់ព្រោះទៅតាមសាសនាធឿនដែលព្រះសម្មាសម្ពុទ្ធលោកសំដែងឲ្យឈ្មោះថាបញ្ញាថ្មីនឹងកើតឡើងហើយក៏ដល់ញោមញាតិគ្រប់គ្នាទាំងអស់ក៏រួចមួយយ៉ាងក៏សូមឧទ្ទិសកុសលផលបុណ្យកើតពីធម្មទាននេះឧទ្ទិសជូនចំពោះបុព្វការីជនដែលលះលោកទៅកាន់លោកខាងមុខឯងគឺតែយើងនឹកឃើញយើងឧទ្ទិសជូនទៅគាត់អញ្ចឹងឯងបើមិនដឹងថាគាត់ទទួលបានបានមិនមិនដឹងតែបញ្ញាណាត្រូវតែឧទ្ទិសពីព្រោះញាតិយើងវាច្រើនណាស់វាអាចមានទៅនៅក្នុងភូមិនៅខ្លះក៏ទទួលបានអកប៉ុន្តែការឧទ្ទិសនឹងទៀតលឿអាចារ្យខ្លះនោះឧទ្ទិសទៅតែញាតិប្រភេទសន្តានទេគាត់ថាញាតិមានប៉ុណ្ណាមែនទេមានរាប់លានបាទនឹងបានតែញាតិសពគ្រប់សន្តានទាំងអស់អានេះឯកែសម្រួលយ៉ាងដូចនេះបើចេះសពញាតិបបការជនអត់ធ្វើសេចក្តីត្រេកអររីករាយចំពោះកុសលផលបុណ្យដែលកូនចៅទាំងអស់ឧទ្ទិសជូនទៅក្នុងកាលថ្ងៃនេះដោយសេចក្តីរីករាយធ្វើទេសនាដល់អត្មាភាពសម្ដែងក្នុងឱកាសនេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ា